ចឹងជាកិច្ចចាប់ដើមសូមប្រាប់ស្វាយសង្គមប្រគុណជាអង្គម្ចាស់នៅក្នុងរដ្ឋជនដែលកំពុងវិលកង់នេះទាំងអស់អង្គមានព្រះគ្រូអមសុភាព្រះមន្ត្រីសំស្រុកមេតាព្រះដៃជាប្រគុណអមសំអូនព្រះសន្និសុខនៃវិទ្យុសំឡេងព្រះធម៌វត្តខាន់ប្រគុណជាអង្គម្ចាស់ព្រះគ្រូខាត់សុគឿនខែមចារោខាត់សុគឿនអ្នកខ្លះធម្មអេអាត់ធម្មូព្រះគ្រូកងរៃដីខំឆ្នាំសូមក្រាបថ្វាយបង្គំព្រះវិលាសាអធិរៈគង់នៅក្នុងប្រទេសវៀតណាមចម្រើនពរដល់លោកគ្រូបងសមណៈចម្រើនពរដល់យោញាតិពុទ្ធបរិស័ទទាំងអស់ដែលបានចូលហូតដំណើរក្នុងធម្មយាត្រាលើកនេះធម្មយាត្រាលើកនេះមិនទៅមានព្រះសង្ឃច្រើនទេដូច្នេះជារាដែលនៅហត់ចាប់ក្បាលមីក្រូបកស្រាយធរអាបានលោកគ្រូបងសមណៈឲ្យអ្នកជួយបកស្រាយយល់ក្តីដល់យើងមានចិត្តសប្បុរសធម៌ជាកិច្ចតទៅទៀតនេះអាត្មានឹងបានចូលរួមខ្លះខ្លះជាមួយញោមញាតិពុទ្ធបរិស័ទគាត់ចិត្តក្តីមិនគាត់ចិត្តក្តីពេញចិត្តក្តីមិនពេញចិត្តក្តីបរោះក្តីមិនបរោះក្តីស្ដាប់បានក្តីមិនបានក្តីញោមញាតិចេះតែធ្វើមុខធ្វើមាត់ឲ្យដូចកំពុងតែស្ដាប់បានកំពុងតែបរោះកំពុងតែយល់អញ្ចឹងទៅដើម្បីលើកទឹកចិត្តលោកលោកខំនិយាយឲ្យណាញោមណាអូយ៉ាងខុសស្គងឲ្យយ៉ាងណាសូមអធិស្ឋានពរសូមចម្រើនពរយោអរអនុមោទនាដែលហៅថាធម្មយាត្រាផ្កាឈូកសមកពីញោមមាសខេកនិងញោមមូរួចគាត់អ្នកដាក់ឈ្មោះពីព្រោះធម្មយាត្រាកាលនោះទៅកាន់ព្រៃហេមពាន្តឡើងទៅលើភ្នំតកោឃើញសសព្រੂជុំវិញខ្លួនទៅមានចិត្តរំភើបព្រេចរាយដល់ឆាកជីវិតដែលធ្លាប់ទៅលើឈ្មោះថាព្រៃហេមពាន្តព្រៃហេមពាន្តហើយរំភើបព្រេចរាយឃើញនឹងទឹកកកសសព្រੂក៏នឹកឃើញដាក់ឈ្មោះថាការជុកសទៅវិដោជាការជុកសកំពុងរីកចាំងអញ្ចឹងសូមញោមបានជ្រាបធម្មយាត្រាដែលយើងធ្វើដំណើរនេះយើងសូមចែកកិច្ចកម្មវិធីលក្ខណៈនៃធម្មយាត្រានេះជា3ផ្នែកណាញោម3ផ្នែកផ្នែកទី1គឺជាការទស្សនកិច្ចដែលយើងហៅតាមភាសាសាមញ្ញថាជាការដើរលេងកំសាន្តផងផ្នែកទី2គឺការអប់រំនិងការចម្រើនផ្នែកទី3គឺការផ្ដល់ពុទ្ធិឬក៏ចំណេះដឹងដែលយើងនិយាយតាមភាសាអសរសាសលោកថាទី1ការកំសាន្តទី2គឺការអប់រំទី3គឺការដល់ពុទ្ធិទី1ដែលយើងហៅថាទស្សនកិច្ចជាភាសាការទូតគេហៅថាទស្សនកិច្ចជាភាសាអ្នកសាមញ្ញធម្មតាគេហៅថាដើរលេងជាភាសាអ្នកកវីគេហៅថាទស្សនាចរជាភាសាអ្នកសិក្សាគេហៅថាចុះកម្មសិក្សាជាភាសាអ្នកធម៌អ្នកអាគេហៅថាធម្មយាត្រាអញ្ចឹងមានន័យថាបើយើងគ្រាន់តែធ្វើបុណ្យដដែលទេចាំបាច់មកឆ្ងាយធ្វើអីមិនគុំធ្វើនៅស្រុកខ្មែរធ្វើនៅទីណាក៏បានបុណ្យក្រែងថាចេតនាជាទូបុណ្យអញ្ចឹងយើងមកឆ្ងាយហ្នឹងវាមានត្រូវមានចំណែកមួយគឺចង់ទស្សនាចង់មើលនឹងផងដែរហើយមួយទៀតជុំមិនក៏យើងមិនទៅប្រទេសដទៃទៅមិនក៏មិនទៅប្រទេសលាវទៅប្រទេសម៉ាឡេទៅប្រទេសឥណ្ឌូនេស៊ីអីទៅថាវាមកពីកន្លែងនេះវាជាប់ពាក់ទងនឹងពុទ្ធសាសនាបងអញ្ចឹងវាមានកូនចិត្តកូនអារម្មណ៍មួយគឺចង់ឃើញចង់ស្គាល់ផងដែរបានជាយើងមានចំណែកហៅថាជាកិច្ច
ទស្សនាចរឬក៏ជាទស្សនកិច្ចនៅក្នុងធម្មយាត្រានឹងផងដែរគឺត្រូវដើរមើលដើរមើលឲ្យឃើញរបស់ដែលផ្លែងមួយទៀតបើសិនជាយើងគិតថាមកនេះគិតទៅសោតធរតែមួយមុខឬអង្គុយសមាធិតែមួយមុខអីចាំមិនគុំមិនទៅសោតនៅស្រុកខ្មែរនោះទៅចាំបាច់មកធ្វើអីយាយព្រោះវានៅសោតឯនោះក៏កើតសមាធិឯនោះក៏កើតញោមនៅលោកញូហ្សេឡង់នេះសោតធរនៅញូហ្សេឡង់ក៏បានអ្នកនៅខាងព្រៃវែងឯញោមមកពីទីរាំងឯនោះព្រៃសលិតឯនោះព្រៃសលិតព្រៃកលាញ់សឡងចុងព្រៃឯនោះសោតឯនោះក៏តបានប៉ុន្តែដោយសារមានចំណែកចង់ឃើញចង់ស្គាល់ចង់ឃើញចង់ស្គាល់ចង់ទស្សនាផងដែរហេតុនឹងហើយបានជាក្នុងធម្មយាត្រាលើកណាក៏ដោយក៏ត្រូវមានការមើលផងមានការថតរូបផងមានការដែលយើងសូត្រធម៌ផងយើងស្ដាប់ប្រវត្តិផងហ្នឹងអញ្ចឹងមិនមានជាការគាត់ខាងរាំងរីអីទេវាគ្រាន់តែថាអ្នកដឹកនាំចេះតែមានគេហៅថាបន្ទាប់ណប់ឬក៏បទបញ្ជាខ្លះដើម្បីងាយស្រួលក្នុងការគុំគ្រងការពារជីវិតម៉ែគេឲ្យគេពីព្រោះយើងแนะនាំម៉ែគេឲ្យគេមកឲ្យតែមានបញ្ហាម៉ែឲ្យគេកូនគេមកតែចាប់យើងដាក់ក្នុងសកាកែវហើយបើអញ្ចឹងហើយចេះតែមានបញ្ហាខ្លះទៅយើងមានច្បាប់មានទម្លាប់អីខ្លះអញ្ចឹងញោមញាតិខ្លះក៏គាត់យល់ហើយរឿងនេះណាញោមណាកូនកូនភ័យមិនស្ទើរទេអាចមានខ្លះប្រដាំញយតែគុណហុយមើលម៉ែខ្ញុំកណាផងមិនដែលដើរឆ្ងាយទេមានយកខ្លះជីកយន្តហោះប្រមូលយកអានេះចានស្លាប់ព្រាកែវទឹកអីគេព្រោះក្នុងកថាអុយអាគេមកតដើមយកវិញគាត់ស្ដាប់មិនយល់គាត់បណ្ដោយគេគេថាសុំយកវិញគាត់អត់ដឹងគាត់បាត់តាមមិនឲ្យពីលោកតែមានអញ្ចឹងហើយមានលោកតាខ្លះដើរវាវទៅអាចជាងទៅចុកគេបុកមិនទំហឹងក្ដាស់អាត្មានោះគៀងលោកតានោះមានឆ្នាំទៅនោះអាត្មានាំមកក្រុមញោមមើលយន្តហោះត្រូវឡើងអាត្មាទៅដល់តុថៃម៉ោង7យន្តហោះត្រូវឡើងម៉ោង2 10មានអ្នកណាចុះទៅវិញយន្តហោះលោកចែកផ្លូវទៅតាមគេអស់ហាលីងអាត្មារត់រកលោកតាំងពីម៉ោង7រហូតដល់ម៉ោង7 10បានឃើញនឹងអស់អស់បែកទៅឯនេះខ្លះទៅឯនោះខ្លះប្រសាទពេញនឹងហើយឡើងទៅលើយន្តហោះហើយគ្មានលេខកៅអីគ្មានអីទេតាណាក៏ទាំងអង្គុយក្រុមអាត្មាមកឡានឆ្នាំទៅនេះតហើយតែឃើញកៅអីទៅលានហើយតែឃើញកៅអីទៅនេះគ្មានដឹងគេសញ្ញាស្អីបំពេញសិក្សាការអីគ្មានទេគ្មានបានចេះតែទៅហើយហើយមាននិយាយខ្លះប្រមូលអាគុយវាកសៃគេនឹងញាត់ចូលក្នុងតាមមានខ្លះសម្រាប់នៅអូតាគេយកអតេឡេគេមកមានខ្លះកាន់កូនសោគេមកតាមសុំតាមផ្លូវមកអូតែលគឺមានច្រើនរឿងដូចនេះហើយទួគាត់ទៅគាត់ថាលើកទី1ដែលបានទីយន្តដល់សុំមួយប្រមាណឆ្នាំកូនគេទៅមកអោយអញ្ចឹងយើងរួមចំណែកក្នុងការទី1ហ្នឹងមិនមែនគិតតែពីរឿងធម៌ពីរឿងបុណ្យតោះទេគឺពីរឿងសុបាយក្នុងឆាកជីវិតផងដែរគេមានចំណែកអញ្ចឹងណាញោមអាត្មានិទានឲ្យអស់រឿងទៅហើយមានការសប្បាយហ្នឹងអាដូចដូចនិយាយក៏អត់ដឹងថាអាស្អីគេដាក់អំពូលកប៉ោងកប៉ោងនោះឯងទៅសួរគេថាអាហ្នឹងស្អីគេហើយអ្នកប្រាប់ទៅថាអាហ្នឹងប្រកបអំម៉ាល់និយាយនោះគ្នាមានជាប់ត្រង់គេដាក់ឲ្យរហូតបើខ្លះហ្នឹងអំម៉ាល់តិចវាមានអញ្ចឹងទៅអ្នកអ្នកថែមបាយឲ្យលោកនោះជនជាតិគេនោះលោកប្រាប់ថាប្រាប់ថាលោកបងលោកបងថែមបាយនោះឲ្យហៅថាលោកបងប្រាប់តែមួយអង្គហ្នឹងអានោះដើរថែមបាយគ្រប់តុកលោកបងអាទាំងអស់និយាយណាបើហៅលោកបងចិត្តអត់ហើយហើយតន្ទឹមនឹងការរស់រៀនមានជីវិតទៅប្រពុតលោកសំដែងពីការសប្បាយហ្នឹងវាមានទួនថាអ្នកសំដែងធម៌អ្នកប្រតិបត្តិធម៌អ្នកចម្រើនធម៌ប្រដងក៏ដោយវិបស្សនាក៏ដោយសមាធិក៏ដោយរៀនក៏ដោយតើអត់សบาย4ហ្នឹងអត់សម្រេចទាំងអស់បានជិះនោកថាតាំងពេកវាមិនកើតដូចព្រះអង្គទៅទុកករកិរិយាតាំងពេកវាដាច់មកហើយដល់លទ្ធុពេកវាអត់ប្រួសតតែល្មមអញ្ចឹងយើងហ្នឹងក៏អញ្ចឹងដែរតាំងពេកទៅក៏វាទៅមិនរួចធូពេកក៏វាមិនរួចយកល្មមឧបមាថា
វាយើងយកបប្រតិបត្តិវិន័យតាំងតែងបាននិយាយតាខ្លះគាត់មាននិស័យតាំងតែងទៅបានតែម្នាក់ពីរនោះអ្នកនៅលើឡានជាមួយគេមិនចូលចិត្តនិស័យអញ្ចឹងអូវាអត់បញ្ជាក់ដូច្នេះហើយបានជាប្រពុតលោកសំដែងធម៌ទៅតាមនិស័យមនុស្សលោកមិនអាចប្រោសមនុស្សទាំងអស់បានទេបានជាមានពាក្យថាបុរិសត្យមសារថេព្រះអង្គទូលមានបានតែអ្នកមាននិស័យតែប៉ុណ្ណោះមនុស្សខ្លះក៏មាននិស័យជាមួយមូកលៀនឲ្យមូកលៀនទៅសំដែងមនុស្សខ្លះមាននិស័យជាមួយអនន្តក៏ឲ្យអនន្តទៅសំដែងខ្លះក៏មាននិស័យជាមួយសរិបុត្រឲ្យសរិបុត្រទៅសំដែងហើយខ្លះក៏មាននិស័យចូលចិត្តស្ដាប់ព្រះអភិធម្មហើយខ្លះទៀតលើអភិធម្មសម្រាប់លោកខ្ទេចខ្លះចូលចិត្តស្ដាប់វិន័យចូលចិត្តតែឃើញគេខុសថាឲ្យគេម៉ាំងម៉ាំងហើយដល់តែអ្នកខ្លះទៀតចូលចិត្តប្រសូតមានបញ្ជូមានប្រសាលនិយាយវិធរលើកឡើងពីអានិសងឯនឹងចូលចិត្តម្លោះហើយនិស័យមនុស្សវាមិនអាចដូចគ្នាទេយើងក៏មិនអាចច្បាច់មនុស្សទាំងអស់ហ្នឹងឲ្យយល់តែមួយផ្លូវដូចយើងបានដែរអាស្រ័យហេតុនេះហើយបានជាសូមទឹកចិត្តទឹកប្រតិញោមញាតទោះបីយើងទឹះនិស័យទឹះអាជាស្រ័យយ៉ាងណាយើងសឹកចិត្តរៀនសិក្សាជាមួយគ្នាដោយការយោគយល់គ្នាដោយសេចក្តីសប្បាយបើខ្វះការខន្តីខ្វះការមេត្តាអត់សប្បាយទេដំណើរការរបស់យើងបានជោគជ័យនេះវាត្រូវការព្យាយាមដោយធម៌បួនយ៉ាងទៀតឆន្ទៈចិត្តវិរិយៈវិមង្សាគឺឆន្ទៈមានការពេញចិត្តនឹងមកឆន្ទៈពេញចិត្តចិត្តតាំងចិត្តដើម្បីតស៊ូព្យាយាមនឿយហត់លំបាកផ្លូវឆ្ងាយចិត្តអីក៏តស៊ូវិរិយៈព្យាយាមទោះបីឡើងភ្នំទោះបីឡើងជ្រោះចោះជ្រោះអីចោះឡើងដូចម្សិលមិញអីយាយខ្លះតែដេតដាប់តគ្រោះរត់តាមគេតាមឯងផងអានឹងដោយការព្យាយាមដ៏មុតមាំមិនណាច់ថាមួយជីវិតបានមកម្ដងហើយមិនដឹងថាឆ្នាំក្រោយបានមកទៀតអីអត់អាចារ្យភ្លុកបន្តនេះចេះតែឡើងមកតថ្លៃតែគ្រូលោកចាភ្លុកយករូបរាងកាយនឹងទៅដុតចោលបើហើយបើដូច្នេះមុននឹងប្រគល់ឲ្យអាចារ្យភ្លុកយកវាមកប្រើកាយហើយតែគ្រូខាត់ទៅគឿនថតរូបបានច្រើនណាស់អាត្មារថតតែច្រើនណាស់អាចយកតាំងមុខមានបានហើយម្យ៉ាងទៀតវិមង្សាក៏មានការពិចារណារហេតុផលនឹងថាបើយើងខំតស៊ូចំណាយពេលវេលាមកមកប៉ុណ្ណេះហើយបើយើងមិនតស៊ូទេវាហាក់ដូចជាមិនបាច់មកល្អជាងហើយបើយើងមកហើយគិតតែសោតធរតែម្យ៉ាងមិនបាច់មកល្អជាងហើយបើយើងមកហើយគិតតែអង្គុយសមាធិតែម្យ៉ាងក៏វាធ្វើនៅស្រុកឯនោះក៏តែបានអញ្ចឹងហើយបានមានការពិចារណារហេតុផលហើយម្យ៉ាងទៀតក៏ពិចារណាថាបើសិនជាអញយកធ្វើត្រឹមត្រូវតែម្នាក់អញអ្នកជុំវិញគេអ្នកជុំវិញអញមកតែគេមិនចូលចិត្តហើយបើដូច្នេះជួនកាលយើងសម្របខ្លួនទៅក្នុងបរិយាកាសនៃសង្គមមនុស្សអញ្ចឹងទៅយកពីព្រោះមានបទពិសោធន៍ច្រើនហើយមាននិយាយមួយនោះញោមហើយលេងមកជាមួយគេឯងអត់ចូលរួមគេថតក៏ថតម្នាក់ឯងចង់ទៅដើរក៏ដើរម្នាក់ឯងអត់និយាយចូលគេហូបបាយអីហូបទៅធ្វើរឹកខាងម្នាក់ឯងហើយថតរូបក៏ម្នាក់ឯងអត់អីអីគេក៏អត់ចូលរួមគេអត់ស្អីរកគេដល់ទៅពេលត្រឡប់ទៅដល់ស្រុកខ្មែរដល់លពូចន្ទងហើយបាយគ្នាទៅថ្ងៃហ្នឹងឃើញគ្នាក៏គ្មានពីណាគេទៅអើពើរាប់អានទេបើមនុស្សដើរជាមួយគ្នា10 20ថ្ងៃអត់ស្អីរកគ្នាផងហើយដូច្នេះគេមកថែរកតាអនុសាវរីយ៍ខ្លះគេស្គាល់គ្នារាប់អានថតរូបជាមួយគ្នាមានបនមានការគេក្រាបគ្នារាប់អានគ្នាទៅតែឥឡូវសុបាយទាំងអីឯងឯងមកគេដែរតែអត់មានញាតអត់មានមិត្តគេធ្វើឲ្យខ្លួនឯងជាមនុស្សអផតទៅវិញទេតែមានស្មាតោសចុះឆ្នាំណានោះមានជ័យមួយនោះគាត់អភិធម៌រហូតហើយដល់ពេលគាត់អភិធម៌មកអភិធម៌ទៅហើយអ្នកដតីគេចង់និយាយគាត់អត់ទៅឲ្យគេនិយាយតែម្នាក់ឯងព្រោះពលលងាចរហូតយូរយូរថ្ងៃទៅនិយាយខ្លះគាត់ចំណែនគាត់ថានិយាយនេះបានផ្អល់មីក្រូដូចអដេញបានសុខអ្នកពូតដូចស្វាបានពូតដូចស្វាបានបដូរពូតប៉ុន្តែគាត់មិនថាប្រាប់យីនោះមកសឹកប្រាប់តែអាត្មាអាត្មាជួយសម្រួលអញ្ចឹងណាខ្ញុំបានថាយើងត្រូវយល់ពីអារម្មណ៍អ្នកដតីជុំវិញខ្លួនបានថាចេះតែអធិស្ឋានអញ្ចឹងណាញោមនេះធម៌បួនយ៉ាងដែលយើងព្យាយាមតស៊ូមកហើយក្នុងជីវិតយើងត្រូវការសុបាយបួននោះបើមិនមានសុបាយបួននឹងទេធ្វើធោះអីក៏អត់បានសម្រេចរៀនក៏អត់បានសម្រេចស្អីខ្លះទី1ធំមកសบายអញ្ចឹងហ៎អញ្ចឹងហ៎ញោមហ៎
สบายบัวได้คลาอาหารสบายមានបាយហូបបើសិនជាលោកគ្រូបងនាំមកបងអត់បាយញោមយើងទៅដើរលេងឯកាហើយដូច្នេះហើយអាពោះវាហើយព្រះឯព្រះអើសូមថ្វាយក៏សូមកាដែរបើពោះវាហើយហើយណាបើដូច្នេះត្រូវតែមានអាហារសបាយចឹងហើយបានញោមញាតបានហើយចែកគ្នាហូបចឹងទៅមានអនុស្សាវរីយ៍ដែរហើយខ្លាចតែបាយហូបមិនក្រាន់មានឯកុំបិចត្រីបិចមហោមន្តផឹកមិនស្រីវត្តចោលអស់មកណោខូចអស់អ្នកខ្លះណាអញ្ចឹងទី1អាហារសុបាយទី2អាវាសៈសុបាយមានកន្លែងសម្រានស្រួលឃើញតែបានទឹកអូនតែទំនើបទំនើបទៀតហើយលើថាយប់នេះទំនើបជាងរាល់ថ្ងៃទៀតផងងាយដែរណាហើយទី3គឺហៅថាបុគ្គលសុបាយនេះសំខាន់ណាបុគ្គលសុបាយហ្នឹងគឺថាយើងគិតអារម្មណ៍គេគិតអារម្មណ៍យើងគឺបុគ្គលនៅជុំវិញខ្លួនហ្នឹងធ្វើឲ្យយើងសុបាយបានសុបាយដែរហើយបើអង្គុយក៏ឲ្យជាប់គ្នាហើយកំពុងតកង់ដាក់គ្នានឹងប៉ះកែងដៃបិទផងគប់ទៅគ្នាអញ្ចឹងមិនសុបាយណាញោមបើដល់ឆ្នេះហើយអានឹងវាតលមានការយកយកគ្នាទៅវិញទៅមកអញ្ចឹងទៅបុគ្គលជុំវិញខ្លួនធ្វើឲ្យយើងសុបាយបានដើរលេងនឹងវាសុបាយដែរបានដើរទស្សនាដែរប៉ុនទៅទៀតសុបាយដែរបើហើយមួយទៀតធម្មសុបាយសុបាយនៅក្នុងធម៌អញ្ចឹងចំពោះគេអ្នកក្មេងគេសុបាយតាមហាងបាបៀតារាអូខេប៉ុន្តែយើងចាស់យើងសុបាយមែនក្នុងជីវិតប៉ុន្តែសុបាយនៅក្នុងធម៌ណាញោមណាដោយការសុំធម៌តថាអញ្ចឹងនេះសុបាយ4មួយទៀតដើមបីយើងបែកគ្នាត្រឡប់ទៅវិញបែកគ្នាអស់ញោមណានៅអាមេរិកក៏ទៅអាមេរិកញោមណានៅបារាំងក៏នៅបារាំងទៅយើងត្រូវរលឹកនឹកគ្នាទៅវិញទៅមកមានអនុស្សាវរីយ៍ជាមួយគ្នានិយាយមិនចេះចប់តរតែយើងកសាងពីឥឡូវទៅប៉ុន្តែបើយើងសាងនិស័យអាក្រក់ធ្លាប់ឆ្លោះគ្នាប៉ះពៀពាកសម្ដីកេងកងដាក់គ្នាហើយថ្ងៃក្រោយនឹកឃើញក្តៅឆេវនឹកឃើញក្តៅឆេវមានវិបដិសារីរហូតបាទដូច្នេះហើយយើងត្រូវកសាងពីឥឡូវនេះទៅដែលគេហៅថាសារានិយធម៌សារានិយធម៌ធម៌ដែលធ្វើឲ្យយើងរលឹកនឹកគ្នាហើយស្រឡាញ់គ្នារហូតចាប់ពីជាតិនេះរាល់ជាតិទៅមុខអត់មានកម្មពៀចងគំនុំគុំគូនគ្នាទេឃើញតែគ្នាទៅជាមិត្តភក្តិទៅជាបងប្អូននេះទាំងអស់ណាញោមសារានិយធម៌នឹងមានប្រមាណ6យ៉ាង6យ៉ាងនោះឯខ្លះទី1មេត្តាកាយកម្មទី2មេត្តាវចីកម្មទី3មេត្តាមនោកម្មទី4អីគេសលទី5អីគេញោមតិដ្ឋេទី6អីគេទានៈហើយអាត្មានឹងធ្វើការអធិប្បាយជូនញោមញាតពុទ្ធបរិស័ទបន្តិចមេត្តាកាយកម្មមានន័យថាប៉ះពៀដោយកាយចិត្តអៀនអីក៏យើងចេះស្ដោព្រោះថាមេត្តាហ្នឹងគឺព្រះមហាម៉េចការស្រឡាញ់ណាមេត្តាការស្រឡាញ់ញោមមេត្តាហ្នឹងសេចក្តីស្រឡាញ់បើករណាបានអាណត្តិស្រឡាញ់រាប់អានដល់ស្រឡាញ់ដែរណាមេត្តាញោមថាស្រឡាញ់ក៏ត្រូវថារាប់អានក៏ត្រូវដែរពីព្រោះយើងចេះព្រះបល័យទូព្រោះណាដឹងមានក្នុងបាត់ហ្នឹងក៏យើងវិញមកមានច្រើនព្រះទៅតាមបរិបទហើយបើយើងនិយាយថាការស្រឡាញ់ឬការរាប់អានដោយកាយគឺថាយើងមិនរើសអើងគ្នាកុំរើសអើងញោមពីព្រោះមានគណៈធម្មយាត្រាមួយនោះគាត់រើសអើងគ្នាគាត់ត្រូវគ្នាសោះសូម្បីមើលនេះមើលវីដេអូក៏គេរិះគន់ណាស់បែកគ្នាទាំងអស់មកអាមេរិកដើមមកក្រុមបារាំងដើមមកក្រុមអូស្ត្រាលីដើមមកក្រុមខ្មែរនឹងដើមពីបីក្រុមមានពួកអាស្រមដែលខ្លួនទៅពួកលោកគ្រូនេះតែខ្លួនទៅអញ្ចឹងក្នុងមួយក្រុមនឹងដើរគ្មានត្រូវគ្នាទេហូបបាយនៅអាមេរិកគេហូបជាមួយគ្នាគេទៅអ្នកបារាំងនិយាយគ្នាគេមកនិយាយស្ដីគឺចឹងទៅអ្នកអាមេរិកនិយាយមួយនេះអាមេរិកគ្នាឯងនឹងទៅអ្នកបារាំងនិយាយមួយអ្នកបារាំងទៅហើយដល់ពេលអ្នកនៅស្រុកខ្មែរនេះពួកក្រុមបាក់លោកគ្រូនេះនៅមួយក្រុមទៅពួកក្រុមបាក់លោកគ្រូនោះមួយក្រុមទៅអញ្ចឹងអាការសបាយហ្នឹងវាទៅជាញ៉ាំងបរិយាកម្មមើលទៅមិនដឹងដូចស្អីឬត្រីក្រឹមអួតដាក់គ្នាឬមិនទេតើបាយគ្នាអ្នកថតទៅចង់លវិញមុខរត់ទៅថតញោមនោះបន្តិចរត់មកថតញោមនេះបន្តិចដល់ឲ្យយកឌីទៅមើលគេថាងាប់ហើយអ្នកថតអីក៏ម្ដងថតបបាក់ថតឲ្យជុំគ្នាមែនថាអានឹងវាអញ្ចឹងដល់ឲ្យបាយគ្នាមកតាំងពីពេលនោះមកទល់ឥឡូវញោមមើលមានឃើញទីក្ដីដល់ហើយឃើញតែគេនិយាយអាក្រក់ទៅនេះលើអានឹងមកពីយើងអត់មានអាមេតាកាយយើងតាមដែរអញ្ចឹងយើងយកយល់គ្នាដល់កាយនឹងមួយ
បាក់ពីជាជាអនឡាញណាយើងចេះតែជាតម្លះហើយតម្លះមានអ្នកយើងក៏ប្រកាន់ថាអញអាចដំអញអ្នកខ្ញុំអញលោកជំទាវអញអ្នកមានអីពេលហ្នឹងយើងធ្វើដំណើរមកបីដោយយើងហ្នឹងក្រុមគ្រួសារតែមួយជាមួយគ្នាទៅយកយកជីវិតមកផ្ញើក្នុងឡានផ្ញើក្នុងជើងមកជាមួយគ្នាទៅទៀតជាមួយគ្នាណាចឹងក្នុងរយៈពេល10ថ្ងៃយើងជាក្រុមគ្រួសារតែមួយណាចឹងណាអាមួយទៀតមេត្តាវិជ័យកម្មថ្ងៃខាងពីសម្ដីនិយាយសម្ដីលើលួសប៉ះពីខ្វះខាតលេងសើចលើលួសយ៉ាងណាក៏យើងនៅតែមានសេចក្ដីស្រឡាញ់ពោដោយរស់ខាងគ្នាទៅឲ្យចូលកំណុំគុំគួនប្រកាន់ខាងណាគ្នាដែលមានសម្ដីណាញោមណាហើយដល់ទី3មេត្តាមនោកម្មមេត្តាមនោកម្មហ្នឹងគឺយើងនឹងឯងនាំគ្នាអាមានទឹកចិត្តអាណិតអាសូរស្រឡាញ់មិនមានគំនុំគុំគួនមិនមានគំនិតជាបាបគ្នាមើលងាយគ្នាឬក៏ថាឃើញចរិតគ្នាមិនល្អឃើញឆ្លៀកពាក់មិនសមរម្យអីក៏យើងកុំពេបជ្រាយអីយើងមានទឹកចិត្តអាអាណិតស្រឡាញ់ទៅវិញទៅមកដោយភាពបល័យហៅថាមេត្តាអញ្ចឹងទៅណាញោមអឯទី4សីលៈឥតសីលៈនេះគឺយើងនឹងឯងមានសិលទាំងអស់គ្នាមានន័យថាយើងអត់មានលួចគ្នាអត់មានកុហកគ្នាអត់មានបោកគ្នាក៏អត់លួចអញ្ចឹងដែរដូចសាល5ហ្នឹងគឺយើងមិនលួចមិនកេងមិនកាប់យាយណាផ្លិចទូរស័ព្ទក៏យកមកឲ្យញោមមើលជនជាតិគេដូចម្សិលមិញញោមផ្លិចមួកផ្លិចទូរស័ព្ទគេរត់ឡើងបែកញើសយកមកឲ្យណាញោមហើយបើសិនជាយើងខ្វះអាធរហ្នឹងវិញណាកុំថាឡើយផ្លិចតែយើងទុកប្រហែលគេប្រឡំយកទៀតប៉ះដោយសារមនុស្សមានធម៌មេត្តាហ្នឹងនៅក្នុងខ្លួនមើលឃើញណាឃើញផ្លិចហើយរត់យកមកឲ្យអាត្មាឡើងភ្នំមហន្តលេណានៅស្រីលង្កាណាញោមកំពុងណានៃផ្លិចអា speaker ហ្នឹងនៅលើកំពូលភ្នំមកបើយើងចុះមកដល់ជើងភ្នំមកគ្នាខំរត់យកមកបែកញើសឡើងទៅហោះយកមកឲ្យយើងដល់ក្រមចិត្តនឹកសំណោះថាបើអ្នកខ្លះបានតែយើងផ្លិចហ្នឹងយកប្រោយហើយដល់អាហ្នឹងដោយសារគេមានធម៌អញ្ចឹងមានសិលចេះអនុគ្រោះសន្តោសចេះដូចថាมันលួចมันកេងมันកັບมันយករបស់គ្នាអញ្ចឹងទៅយើងមានសិលជាមួយគ្នាហើយមួយទៀតយើងមានការទៀនអ្នកគឺមានការបែងចែករំលែកដូចជាញោមបានស្ដែកដីទៅតែចប់ចប់ទៅគេអង្គុយនៅក្បែរនឹងគេចង់ហូបដែរគ្នាអង្គុយទៅលេបទឹកមាត់ឯងធ្វើមិនឃើញគ្នាអាហ្នឹងដូចជារឿងអត់ស្រួលដែរណាខ្លាចកើតមកជួងកាលពីការភ្នែកទេញោមជួងកាលហ្នឹងណានិយាយខ្លះគាត់ត្រង់ព្រួលហើយឯងត្រង់ឃើញមិនទប់ទៅធ្វើមើលមិនឃើញអីចឹងអាហ្នឹងគាត់តែមានបញ្ហាអសពតថាទេមកបត់ហ្នឹងហេតុអីបានតែខ្លួនឯងពីការហ្នឹងប្រអិនថាមកវាហើយណៃប្រពន្ធថាមកពីមើលមិនឃើញហ្នឹងព្រោះមិនឃើញធ្វើមិនអីហ្នឹងដូច្នេះបានជាយើងមានការចេះជួយចែករំលែកមានអីក៏ចែកគ្នាតាមហ្នឹងទៅកុំឲ្យមានការប្រពន្ធគ្នាបច្ចេកគ្នាអីអាហ្នឹងវាអត់ទៅជាសារានិយធម៌ទេអាទី7អាទី6ហ្នឹងគឺទឹកហេតុគឺថាកុំឲ្យប្រឆាំងគ្នាការយល់ឃើញខុសគ្នាក៏យើងសម្របគ្នាដែរជួនកាលសភុឯកសារនិយាយខ្លះធ្លាប់ឮលោកគ្រូទេថាចេះលោកគ្រូនេះទេថាចោះអីមកលោកគ្រូនេះមិនប្រទេសខុសពីលោកគ្រូអញអីសភុនោះមិនគាត់ថាខុសពីលោកគ្រូអញឬក៏លោកគ្រូនេះថាមិនក៏ខុសពីសភុអញចឹងហើយអារឿងតើមានទឹកហេតុហ្នឹងប្រកាន់យល់ឃើញផ្សេងគ្នាវានាំឲ្យយើងនឹងចេញមកជំទាស់គ្នាប្រចាំងគ្នារឿងទៅខ្លាចរឿងធំដែរអញ្ចឹងអាហ្នឹងធម៌ដែលយើងត្រូវប្រយ័ត្ន6យ៉ាងហ្នឹងបើយើងកសាងបានល្អវាខ្លាចទៅជាសារានិយធម៌អូចូលបានទៅជាសារានិយធម៌យើងបែកគ្នាទៅហើយក៏នៅតែរលឹកនឹកឃើញស្រឡាញ់ចូលចិត្តអញកាលមុនបានជួយនេះជួយក៏បានទៅស្គាល់ប្រទេសនេះប្រទេសនោះដោយសារលោកគ្រូនេះលោកគ្រូនោះជួយអញ្ចឹងទៅដូចនឹកឃើញថាអូយបានអរគុណណាស់លោកគ្រូសមណៈបានណែនាំបញ្ញាអត្តធម៌ឬក៏ប្រវត្តិទីតាំងកន្លែងនេះកន្លែងនោះអាហ្នឹងយើងនឹងរលឹកឃើញគ្នាវិញដោយសារមានសារានិយធម៌អញ្ចឹងណាញោមណាសូលុយណាបានដល់ក្រមទេដាក់បានដល់ក្រយទេញោមនេះយោនេះយោនេះបាទមួយទៀតការសប្បាយពួនយ៉ាងនេះវាប្រព្រឹត្តទៅចំពោះយើងអ្នកធម៌អ្នកអាវាចេញទៅជាអនុត្តរយៈអនុត្តរយៈព្រះថារបស់ដែលប្រសើររបស់ដែលប្រសើរក្រៃលែងហ្នឹងគឺសំដៅទៅលើការបាន6យ៉ាងយងអនុត្តរយៈ6លាភានុត្តរយៈបានដល់ប្រសើរបានអីខ្លះបានអីញោមដឹងណាបានដល់ប្រសើរបានអីខ្លះបានអីញោមបានបន្ធូរពុតបានឃើញបានឲ្យអារម្មណ៍យើងនឹងផ្លែបានមានចំណេះចេះដឹងថ្មីថ្មីបានធ្វើឲ្យចិត្តជ្រះថ្លាទស្សនានុត្តរយៈបានឃើញក្បាច់ឃើញប្រពុតឃើញព្រះ
ប្រទេសគេធ្វើពហិយធំចិត្តដីធំអីគេដាក់ព្រះតែមួយមួយឯងស្រុកយើងធ្វើបលាំងបានតែតិចព្រះតូចតូចឲ្យណែពេញចឹងហើយហើយចិត្តដីគេធំធំគេចឹងទៅចោលចឹងយើងបានឃើញដល់ប្រសើរបានឃើញទឹកដីដល់ពិសិដ្ឋបានឃើញរំដោះគួរឲ្យជ្រះថ្លាអាសាវណ្ណានុត្រយៈបានស្ដាប់ដល់ប្រសើរដូចជាស្ដាប់អភិធម្មដូចជាស្ដាប់ធម៌រឿងរ៉ាវជាប់ទាក់ទងនឹងពុទ្ធប្រវត្តិឃើញណាញោមអឺហ្នឹងហើយមួយទៀតបរិះចរិយានុត្រយៈបានបំរើដល់ប្រសើរបានបំរើដល់ប្រសើរបំរើប្រពុតបំរើប្រធមបំរើប្រសងតាមគុណនីតិជាពុទ្ធបរិស័ទជាឧបាសកឧបាសិកាតាំងពីការលៀកពះតាំងពីការរៀបចំអេរិយាបថដល់ទួធ្វើជាកូនព្រះទោះបីរាល់ថ្ងៃយើងលក់យើងដូរតំណែងពេញលើឃើញតែប្រកែកគ្នាញោមមាត់ញោមកក៏ដោយរយៈពេលប៉ុណ្ណេះយើងដើរទួនីតិជាបរិស័ទដ៏ល្អចឹងណាយើងបានពង្រើពុទ្ធសាសនាជាវិជ្ជាវចៈនិងបំរុងប្រសងអីសព8យ៉ាងញោមមើលឃើញណានឹងជាការបំរើដល់ប្របីថ្លៃឡាញោមណាហើយសិក្ខានុត្រយៈញោមបានសិក្សាដល់ប្រសាដូចជាបានស្ដាប់សិក្សារៀនសូត្រពីចំណេះដឹងពីព្រះធម៌ព្រះអាចារ្យដើមដូច្នេះយើងធ្វើសំណើធម្មយាត្រាហើយតែទេសនាចោក្នុងព្រះធម៌នេះគឺមានបានទទួលនៅអនុត្រយៈទាំង6យ៉ាងសម្រាប់ឆាកជីវិតរបស់យើងផងដែរណាញោមណានេះចំណុចទី1ដែលអាត្មាលើកឡើងកាត់មកយល់ញោមញៀនត្រង់ចំណុចថាទី1គឺការកំសាន្តឬក៏គេហៅថាទស្សនាចរចឹងទៅឬហៅថាចុះកម្មសិក្សាដូចអ្នករៀនសូត្រចឹងទៅធ្លាប់តែរៀនយើងចុះទៅផ្ទាល់តាមជំនាន់របស់ហើយយើងចឹងដែរធ្លាប់តែមើលកាពីធ្លាប់តែសិក្សាធ្លាប់តែឮឥឡូវយើងមកឲ្យផ្ទាល់ចឹងដូចចុះកម្មសិក្សាដែរណាញោមឥឡូវឈានចូលដល់ចំណុចទី2នៅទី1ប៉ុណ្ណឹងចុះចំណុចទី2និយាយពីធម្មយាត្រានេះផ្ដល់នៅការអប់រំនិងការបំពេញបន្ថែមនៅបុណ្យកុសលញោមញាតិពុទ្ធបរិស័ទទាំងឡាយព្រះពុទ្ធលោកព្រះនិព្វានបាត់ចោលយើងទៅហើយប៉ុន្តែព្រះអង្គបានຕົកស្អីខ្លះជាតំណាងព្រះអង្គនៅក្នុងអត្ថកថាដីកាមួយចំនួនបានលើកឡើងបដិមាចៈមានរូបបដិមាផងមានពោធិព្រឹត្តផងចិនធាតយោមានប្រធិតផងមានបច្ចេកដីផងដែលយើងតែងតែរាប់មកមាន5រួមទាំងពធរបស់ព្រះអង្គផងអញ្ចឹងព្រះអង្គនៅពីនទៅទុករបស់5តំណាងព្រះអង្គទី1គឺពធរបស់ព្រះអង្គទាំង 84,000 ទី2គឺប្រធានរបស់ព្រះអង្គដែលយើងបានទៅគោរពថ្វាយអង្គមបូជាអីហោហែហ្នឹងហើយទី3គឺពុទ្ធរូបក៏ទី4គឺព្រះពោធិព្រឹត្តហើយទី5គឺព្រះចេតិយគ្រប់ទីកន្លែងជាតំណាងព្រះអង្គអញ្ចឹងព្រះអង្គនឹងពៀនទៅបាត់មែនក៏ប៉ុន្តែព្រះអង្គទុកតំណាងរបស់ព្រះអង្គទាំង5ហ្នឹងឲ្យយើងគោរពបូជាមានស្នាមប្របាទអីជាដើមហ្នឹងក៏ជាចេតិយមួយដែរគួរគោរពបូជាពុទ្ធបរិស័ទទាំងឡាយនៅក្នុងគម្ពីរពុទ្ធសាសនាលោកថាទោះបីព្រះអង្គព្រះនិព្វានទៅបាត់ហើយក៏ដោយក៏ប៉ុន្តែបើយើងជ្រះថ្លាបង្អោនកាយថ្វាយបង្គំដោយចិត្តនៅក្នុងពេលណាបុណ្យកុសលនឹងកើតក្នុងពេលនោះទៅតាមការជ្រះថ្លានៃគុណប្រពុតរបស់យើងហេតុនេះបានជាញោមញាតចូលមកដល់ជួបផ្ទាល់ដូចជាស្នាមប្របាទទិធិបច្ចេកដីទាំងនេះឈ្មោះថាមាននិស័យណាញោមចិត្តជាមួយនឹងព្រះហើយมันឆ្ងាយទេយើងមាននិស័យកសាងសន្សំឲ្យបានទៅឃើញចិត្តនេះហាក់ដូចជាយើងបានជាញាតជាចិត្តនិស័យជាមួយនឹងព្រះអង្គណាខ្លាំងណាស់ណាញោមហើយញោមញាតមានដឹងដែរថាទីផ្សារពុទ្ធសាសនានៅឯណាញោមទីផ្សារពុទ្ធសាសនាយើងអត់ដែលឮអាត្មាប្រាប់នៅក្នុងមិលិនបញ្ហាដាច់ក្រុងមិលិនហ្នឹងនឹងអ្នកកសែនសួរគ្នាណាដាច់ក្រុងមិលិនសួរអ្នកកសែនពីរឿងទីផ្សាររបស់ពុទ្ធសាសនាអ្នកកសែនថាទីផ្សាររបស់ពុទ្ធសាសនាហ្នឹងមានហើយផ្សារហ្នឹងគេលក់អីលក់អាយុលក់ពណ៌សម្បុរលក់សេចក្តីសុខលក់កម្លាំងអីមានផ្សារលក់អាយុដែរហើយចុះទីផ្សារលក់អាយុលក់ពណ៌សម្បុរលក់សេចក្តីសុខលក់កម្លាំងហ្នឹងនៅឯណាបញ្ញកសែនថាថែលោកបកស្រាយគឺចែកដី
ចេតាពាំងពោជេតាបន្តិចជាចេតយ៉ាងកន្លែងសម្រាប់គេគោរពគេបូជាហៅថាចេតិយមិនកន្លែងតម្កល់ឆ្អឹងគឺកន្លែងគោរពកន្លែងបូជាអត្តកាទីហិចេតតាវាជាចេតយ៉ាងកន្លែងដែលគេរៀបចំគោក្បាច់មានអិតមានចម្លាក់ជាដើមសម្រាប់គូឲ្យគោរពជ្រះថ្លាហៅថាចេតិយនេះកសែនថាចេតិយទាំងអស់នឹងហើយគឺជាទីផ្សារសម្រាប់ញោមញាតិទិញយកអាយុទិញយកសេចក្តីសុខទិញយកពណ៌សម្បុរទិញយកកម្លាំងហើយសួរថាយកអីទៅទិញណអាយកអីទៅទិញណមាសក៏មិនមែនលុយក៏មិនមែនយកសធាទៅទិញអញ្ចឹងទិញរបៀបម៉េចញោមញាតិចូលទៅគោរពចូលទៅសពះចូលទៅនមស្ការបានលោកសម្ដែងបច្ចៈថាអភិវាទនៈសិលិសនិចាំងវុទ្ធិបច្ចយណោចាត់តារោធម្មាវឋន្តិអាយុវណ្ណោសុខੰពលៈអាយុវែង1ពណ៌សម្បល់កាយ1សេចក្តីសុខ1កម្លាំង1រមែងកើតមានដល់បុគ្គលណាដែលចេះគោរពអ្នកដែលមិនគោរពនាំអាយុខ្លីអ្នកគោរពអាយុវែងគោរពអីខ្លះគោរពអ្នកមានអាយុច្រើនជាងយើងគោរពចាស់ប្រធានចាគោរពអ្នកមានគុណធម៌គោរពអ្នកមានសាលនិងគោរពទីកន្លែងដែលគួរគោរពទាំងអស់ដូចជាចេតិយហ្នឹងយើងហៅថាវត្ថុគួរគោរពហើយចឹងយើងទៅគោរពនឹងបានអាយុវែងបានសេចក្តីសុខបានពណ៌សម្បុរបានកម្លាំងទោះបីរបស់ទាំងអស់នេះជាបច្ច័យឲ្យយើងវែងឆ្ងាយនៅក្នុងសង្សារវដ្តក៏យើងមិនធ្លាក់ទៅអបាយដែរណាញោមគ្នាពុទ្ធបរិស័ទទាំងឡាយការគោរពនេះលោកសម្ដែងថាមាន7ហៅថាគិរវៈថាឬខ្លះហៅថា6ពុទ្ធគិរវៈតាគោរពចំពោះពុទ្ធធម្មគិរវៈតាគោរពចំពោះព្រះធម៌សង្ឃគិរវៈតាគោរពចំពោះព្រះសង្ឃអបមត្តគិរវៈតាគោរពក្នុងសេចក្តីមិនធ្វេសប្រហែសបដិសន្ធារគិរវៈតាគោរពក្នុងការរស់រាយរាក់ទាក់ទទួលភ្ញៀវហើយអបមត្តហើយមួយទៀតគឺសិក្ខាគិរវៈតាគោរពក្នុងបទបជាបទសិក្ខាវិន័យសាលរបស់យើងជាដើមគោរពមានប៉ុណ្ណឹងការគោរពហើយការគោរពដោយបច្ចេកទេសនេះយើងគោរពអ្វីខ្លះធ្វើរបៀបម៉េចខ្លះប្រតិបត្តិចំពោះចេតិយអ្នកបោះសម្អាតទីលានចេតិយបានអានិសង្ឃនាំមកយើងនឹងឯងមានអានិសង្ឃ5យ៉ាងទៀតទី1ខ្លួនយើងនឹងឯងជ្រះថ្លានេះមាននៅក្នុងប្រសូតទី2អ្នកដតីមកក៏ជ្រះថ្លាហើយតែចិត្តយើងជ្រះថ្លាធ្វើបន់បានងាយហើយអ្នកដតីមកជ្រះថ្លាក៏គេធ្វើបន់ដូចយើងអញ្ចឹងយើងទៅស្រុកគេឃើញចេតិយគេស្អាតមកមិនយើងជ្រះថ្លាទេណាហើយបើយើងទៅឃើញសិតទៅលិមួកសិតទៅសបុកពេញពីងគាត់នឹងជ្រះថ្លាមិនអញ្ចឹងតែពេលស្អាតយើងជ្រះថ្លាគេជ្រះថ្លាពីរហើយទី3អ្នកនឹងទេវតាថែអាសាស្រឡាញ់ចូលចិត្តណាទៅណាក៏សុខមានទេវតាថែអាសាជាមិត្តជាមួយទេវតាឯទី4ឆ្លាប់ទៅការឋានសួគ៌ទី5បើចុះមកកើតជាមនុស្សនឹងមានទ្រព្យសម្បត្តិនិងមានបញ្ញាឆ្លាតស្អាតជាងគេទៀតណាញោមមើលឃើញទេណែអានិសង្ឃរឿងចេតិយហ្នឹងមិនធម្មតាទេអញ្ចឹងបានពិខុសម្ដងឡើងបោសចេតិយណាណាឡើងបោះចេតិយនេះស្រាប់តែល្អលជើងផ្្លាត់មកលោកភាវនាថាប្រិតតាំងម៉ាំងរះកតុព្រះប្រិតទៅរសារនៅខ្ញុំផងលោកធ្លាក់មកអត់មានគ្រោះថ្នាក់ដោយសារអីដោយសារតែមានទេវតានៅជុំវិញនឹងជួយទប់លោកជួយការពារលោកហើយអភ័យថែនៅប្រទេសស្រីលង្កានោះហើយនឹងបុតអាមាតមួយដែលស្អាតជាងគេមនគរលង្កាពីសម័យដើមមកប្តឹងផ្ដាល់គ្នាចុះឡើងបកកែកគ្នាខ្លះថាលោកស្អាតជាងខ្លះថាបតមាតស្អាតជាងបកាយចុះបកាយឡើងយកអ្នកទាំងពីរនឹងមកដាក់ទំគ្នាដើម្បីជំរះសេចក្តីព្រះទៅលោកប្រាប់ថាអ្នកឯងគ្រាន់តែជូនសម្រាមអស់ចោលតែយើងគេថាអ្នកបោះអ្នកឯងគ្រាន់តែកើបនឹងអញ្ចឹងអ្នកទាំងពីរនឹងមកវិអានិសង្ឃបោះទីលានចិត្តដីដែរបានកើបមកស្អាតនឹងខ្ញុំមើលឃើញណាហ៎ហើយមាននិយាយពីអ្នកកសែនឯងមានលិនវិញឆ្លាតហើយមានបញ្ញាទៀតក៏ជាប់ទាក់ទងនឹងអានិសង្ឃបោះសមាធិជាតិមុននឹងមកដែរខ្ញុំមើលឃើញណាចឹងការគោរពបច្ចេកទេសហើយនឹងការគោរពចំពោះមនុស្សទូទៅនេះវាស្ដែងចេញមកក្នុងកពីវិន័យ3ដកលោកប្រាប់ថាមិនខ្លះដូចជាក្នុងសម្ដែងនៅក្នុងលំអិតពីរឿងការគោរពអ្នកមានប្រសាចាស់ជាងហ្នឹងលោកថាអភិវេទនកម្មការថ្វាយបង្គំប្រកបដោយអង្គ5គឺដៃ2ជើង2ក្បាល1អញ្ជលីកម្មគ្រាន់តែលើកអញ្ជលីផ្គងឡើងលើក៏ជាការគោរពវន្តិកម្មការសំពះក៏ជាការគោរពសាមីជាកម្មការចាប់ដៃឱបគ្នាតាមបែបពិធីសាស្ត្ររបស់ជនជាតិនីមួយៗក៏ជាការគោរពបច្ចុប្បន្នកម្មការងើបឈរទទួលពេលដែលយើងឃើញអ្នកដែលមានវាសនាចាស់មកយើងងើបឈរទទួលក៏ជាការគោរព
អនុគមនៈកម្មការជូនដំណើរនឹងក៏ជាការគោរពដូចជាយើងទៅអូតែលខ្លះម្ចាស់អូតែលគេចេញមកជូនដំណើរយើងឃើញទេអានឹងអនុគមនៈកម្មអញ្ចឹងការគោរពស្ដែងចេញមកទាំងអស់នេះសិតតែជាទួកុសលបើមិនជាដោយចិត្តជ្រះថ្លាដោយតាំងចិត្តគោរពមែនណាញោមណាសិតជាការបន់ណាណាអាហ្នឹងហើយអញ្ចឹងបានជាមានរឿងមួយរឿងគោរពហើយប្រគុណម្ចាស់ប្រគ្រូខាត់ប្រគឿនបានលើកឡើងថាអ្នកមិនគោរពមានគ្រោះថ្នាក់ដូចជាបបាត់ពំវិសាដែលត្រូវគេអាបាតជើងនោះມັນកម្មពីវិជិត្រមុនទៅជន់លៀនចេតដីគេដែលគេបោះសមាធិស្អាតឲ្យប្រឡាក់ប្រឡូវបានជាកម្មពីត្រូវគេអាបាតជើងអញ្ចឹងបានជាយើងនេះវាខ្លាចកែងលោកកម្មពីទៅជាស្វិតជើងពីកាជើងគេកាត់ជើងកបត់ជើងគេអាបាតជើងអីទៅបានគេឲ្យឡើងចេតដីនោះដោះតែជើងរូបយ៉ាងណាញោមហើយនិយាយពីជើងធ្វើចេតដីមួយនោះអីឡើយជាងធ្វើចិត្តដីមួយនោះប៉ិនខាងលួចកពោះគេញោមនៅក្នុងធម្មបតដល់ពាក្យអាម៉ានេះផ្លេចមកប្រែចំប៉ិនខាងលួចកពោះចិត្តដីគេឲ្យតែគេឲ្យធ្វើគាត់លួចកពោះឲ្យខ្លៃលួចឲ្យខ្លៃទៅដល់តែលួចឲ្យខ្លៃឲ្យវាចំណេញលុយលួចឲ្យទៀបឧបមាថា20ម៉ែត្រគាត់ធ្វើតែ8 10ម៉ែត្រដល់ទៅពេលគេថាម៉េចទៅទៀបម៉ែអាហ្នឹងវាមើលពីក្រមទៅអញ្ចឹងតាមប៉ិនកពោះដល់គាត់កើតឡើងមកទឿមកជាទឹងទឿរហូតចឹងមកអានោះវាអាចជាប់កម្មពីនិយាយពីនាងម្នាក់នៅឯស្រុកនិលន្ទាស្រុកព្រះសិរីបុត្រនៅទីក្រុងរាជគ្រឹះហ្នឹងទីក្រុងរាជគ្រឹះហ្នឹងនាងមានស្រីម្នាក់ដែលកើតឡើងមានរូបឆោមលោមពណ៌ល្អជាកូនសិទ្ធិគេតំណាលថាពីអតីតមកនាងដើរដឹកដៃគ្នាជាមួយម៉ែម៉ែនឹងកូនដឹកដៃគ្នាដើរទៅស្រាប់តែឃើញមនុស្សគេជុំកូនសួរថាម៉ែគេធ្វើអីគេម៉ែថាកូនគេកំពុងធ្វើចិត្តដៃគេធ្វើថាអីទៅចិត្តដៃនោះគេធ្វើតម្កល់ប្រធាននិងគោរពបូជាឲ្យទិសថ្វាយព្រះពុទ្ធកសបៈពីជំនាន់បុរាណហ៎ហើយគេធ្វើម៉េចនោះម៉ែថាកូនអើយគេកំពុងតែយកមាសទៅបាត់ហើយបានប្រយោជន៍អីទៅម៉ែម៉ែនឹងនិយាយថាគេប្រយោជន៍អ្នកជំនឿសាសនាគេជឿថាមានដេជះមានអានុភាពមានទ្រព្យសម្បត្តិណាកូនមហាដេជោមហាភូកោមហាតនោមហាបញ្ញោមហាបញ្ញោមានដេជះច្រើនមានមហាតរិទ្ធច្រើនមានទ្រព្យសម្បត្តិច្រើនមានបញ្ញាច្រើនដោយសារការគោរពបូជាបច្ចេកទេសបានគេធ្វើអញ្ចឹងទៅណាកូនកូនជ្រះថ្លាមាននិស័យពីអតីតមកយកដៃទៀបកោដោះខ្សែកម៉ែខ្ញុំចង់យកទៅចូលជាមួយគេដល់អញ្ចឹងទៅបានម៉ែថាអើបើកូនឯងចង់យកទៅចូលយកទៅចុះបើយកខ្សែកនឹងទៅចូលជាមួយគេទៅរកទទួលទានមានបានមួយជាតិនឹងយកដល់គាត់ស្លាប់ទៅគាត់ទៅកើតក្នុងឋានសួគ៌នោះអស់កាលយូរមកចន្លោះប្រពុតនោះដល់ប្រពុតយើងត្រាស់ដឹងឡើងនេះគាត់ចុះមកកើតក្នុងស្រុករាជគ្រឹះនឹងស្រុកឥឡន្ទានឹងមានរឿងសេដ្ឋីមួយគាត់ស្លាប់ទៅទុកទ្រព្យសម្បត្តិឲ្យកូននឹងយកទ្រព្យសម្បត្តិនឹងចាយអត់បានទេគាត់មើលទៅឃើញតែជាដុំថ្មម្ល៉េះហើយមានគេប្រាប់គេថាណែណែឯងហ្នឹងត្រូវជំនាញបដាសាគេទេដុំថ្មនេះវាមិនមែនដុំថ្មនេះវានៅជំនាញដដែលបន្តែណែឯងត្រូវបដាសាគេត្រូវឲ្យណែឯងស្វែងរកអ្នកមានប៉ុនណាតរអ្នកមានប៉ុននឹងមកជួបបានវាទៅជាមាសណែយើងទៅចាយបានហើយគាត់លឺអញ្ចឹងគាត់ទៅដើររកអ្នកមានប៉ុនដឹងថាអ្នកមានប៉ុននឹងមុខក៏បាច់ហើយនៅឯណាកើបមាសហ្នឹងមកកជ្រែកហ្នឹងចេះតែដើររកទៅរកអ្នកមានប៉ុនប៉ុន្តែគាត់មើលឃើញតែដុំថ្មរមឃើញគាត់ទៅដាក់ផ្សារមនុស្សមកច្រើនកន្លែងផ្សារហ្នឹងព្រោះដូចដឹងតែបើនិយាយគាត់ចេះចិត្តទៅផ្សារនៅរៀងយូរអញ្ចឹងណាដល់ឡើយទៅដាក់ទៅមនុស្សមកមើលរកថ្ងៃគេឆ្ងល់ថាអុចតាហ្នឹងគាត់យកស្អីមកដាក់ថ្មមកកជ្រែកហ្នឹងមិនក៏គ្មានណាដេញផងគេយកមករាល់ថ្ងៃនិយាយពីនាងកំមមកចុះពីឋានសួគ៌មកមកកើតជាមនុស្សស្អាតណាស់យកមកនិយាយណាមុខមិនដាលឲ្យញឹមក៏ដោយតែឃើញនាងហ្នឹងឲ្យញឹមហើយស្អាតឥឡូវវ័យពេញកំមម៉ែប្រើទៅទិញប្រេងឲ្យផ្សារថ្ងៃនេះកាន់ដបដើរមកមកដល់ក្បែរតាហ្នឹងប្រាប់ថាលោកអ៊ុំមិនមានពេជ្រកែវកងល្អល្អអញ្ចឹងអ៊ុំម៉ែមិនក៏មិនរកទូដាក់ទៅដាក់ក្នុងកជ្រែកអញ្ចឹងគាត់ថាប៉ុណ្ណឹងតាហ្នឹងក៏លេចមើលទៅក្នុងកជ្រែងហ្នឹងទៅជាមីហ្នឹងអស់គាត់ចាប់ដៃខ្លាប់គាត់ថារស់យូរហើយរស់ងាយឃើញឥឡូវឃើញអ្នកមានបនណានាំនាងហ្នឹងទៅផ្ទះទៅឲ្យមើលអាក្នុងក្លៀងក្នុងអីហ្នឹងក៏វាទៅជាមីហ្នឹងអស់ទៅយ
ិចាយដនទៅទៀតដូចជារៀបຕົកចឹងខ្ញុំគាត់នៅកូនកំឡោះមួយទៀតក៏រៀបចំការឲ្យទៅបកលទ្រព្យសម្បត្តិនឹងឲ្យកូនទាំងពីរនឹងគ្រប់គ្រងគាត់ក៏ចូលកាន់សិល8ដែរហើយអ្នកទាំងពីរនឹងរស់នៅដោយសុខសានមួយជាតិអត់ខ្វល់ខ្វល់លំបាករហូតហើយមានជាប្រពន្ធនឹងដឹងថាផលបនដែលអាចបានកើតមកជាអ្នកមានបានប៉ុណ្ណឹងឲ្យសារអាចគ្រប់ពោជាបច្ចេកដីពីជាតិមុនមកបើដូច្នេះឥឡូវនេះព្រះសិរីបុត្រលោកក្រេតនិពានហើយព្រោះព្រះសិរីបុត្រលោកក្រេតនិពាននៅផ្ទះរបស់លោកកន្លែងបន្ទប់លោកតាមនៅស្រុកនៃដិនទាណាគេក៏សាងបច្ចេកដីលោកនៅក្នុងបរិវេណសកលវិទ្យាល័យនៃដិនទាដែលយកទៅនេះដូចនៅសកលវិទ្យាល័យនៅក្នុងណានាងនឹងទៅគ្រប់កន្លែងនឹងម្ដងទៀតណានាងនឹងទៅគ្រប់ពោជាកន្លែងនឹងដាក់គ្រឿងសការៈថ្វាយដូចយោមអញ្ចឹងដែរហ្នឹងហើយឥឡូវនាងនឹងឆ្លាប់ពីមនុស្សនេះទៅកើតនៅឋានសួគ៌បាត់ទៅហើយនាងអត់ចុះមកវិញទេនឹងតទៅលើទៀតហើយហើយបើសិនជាចុះមកវិញកើតជាមនុស្សនៅក្នុងចន្លោះវាលវត្តសង្សារយើងនេះគឺថារត់ទ្រព្យសម្បត្តិរត់លេខដាក់គ្មាននេះបើសិនជានាងចុះមកវិញដោយវិសាខាណានថាបណ្ឌកតិថៃអីក៏លែងមកអញ្ចឹងហើយនាងនឹងយកមើលក៏ដែរនាងនេះអាលឹកថាទ្រព្យសម្បត្តិអញដែលមានបាននៅក្នុងការកើតអត្តភាពជាមនុស្សប៉ុណ្ណឹងដោយសារបនដែលអញបានធ្វើគឺគ្រប់ពោជាបច្ចេកដីបើអញ្ចឹងហើយបានមានទៅធ្វើបន្តទៀតឥឡូវយើងអញ្ចឹងដែរពុកពុកណាញោមបងប្រេតនិពានទៅបងទុកចិត្តដីនឹងជាតំណាងព្រះអង្គតំណាងគ្រប់ពោជាបច្ចេកដីនឹងដូចគ្រប់ព្រះបើដូច្នេះយើងបានមកថ្វាយគុំចិត្តដីដោយព្រះថ្លានេះចាក់ទុកថាដូចយើងមកជួបព្រះផ្ទាល់មិនអញ្ចឹងណាញោមណានេះហើយគឺជាការចម្រើននៅបនកសលរបស់យើងទាំងអស់គ្នាការរួមគ្នាធ្វើតំណាងធម្មយាត្រានេះក៏នឹងកើតចម្រើនបុណ្យកុសលប្រព្រឹត្តទៅតាមបុញ្ញកិរិយាវត្ថុទាំង10ទៀតទី1គឺថាទានធម្មយៈញោមញាតបានបរិច្ចាគទានមានបវារណាបច្ច័យ4ប្រសងផងប្រគេនមានវិជ្ជាប្រគេនរបស់នេះរបស់នោះហើយញោមញាតបានចូលបុណ្យគ្រប់កន្លែងឃើញណាបានប្រព្រឹត្តទៅក្នុងផ្លូវទានមួយក៏ស្អាតណាស់ទានមួយហ្នឹងណាសីលធម្មយៈញោមញាតបានសមាធិតាមក្នុងឡានក្តីអធិដ្ឋានក្នុងចិត្តក្តីឃើញណាព្រោះមានសាលមួយទៀតបុណ្យកើតបានដោយសីលធម្មយៈមួយទៀតភាវនាមយៈយើងចេះតំណគ្នាសូនរំលឹកគុណគ្រប់បច្ច័យដីដាជាក្រមក្តីអង្គុយក្តីឃើញណាបន្តេកផងបន្តដើរផងតោកបានដើរកបានហ្នឹងណាណាភាវនាមយៈចេះតែចម្រើនរំលឹកនឹកគុណប្រពន្ធគ្រប់គុណប្រពន្ធគ្រប់កន្លែងទៅជីលើឡានរបស់យើងសូនហ្នឹងអញ្ចឹងចម្រើនកុសលក្នុងភាវនាមួយទៀតអបច្ច័យណមយៈយើងគោរពលើកដៃសំពះគោរពចេតដៃទៅពេលនៅលើឡានប្រកបឡានឆ្លាក់ប្រឡែងដៃទៅប្រទេសសិនទៀតហើយយើងនឹងក៏គោរពសំពះគ្រប់ទីកន្លែងហ្នឹងដោយការហើយបំពំកាយវិជាចិត្តអញ្ចឹងបំពំនឹងអបជាយនៈមយៈឯងយើងគោរពតាំងពីចាស់ទុំនៅជាមួយយើងឯងហើយទី5វិជាវជៈមយៈញោមញាតខ្វល់ខ្វាយជួយបំរើផ្ផងជួយបំរើញោមញាតចាស់ចាស់ដងជីដែលមកជាមួយឯងហ្នឹងឯងហ្នឹងហើយអត់បានមិនបានខ្លះដែរតើញោមបានដូចថាមកជាមួយគ្នាអញ្ចឹងញោមខ្លះមានតាំងពីស្រួលឲ្យលោកបានទឹកឆាំងបានកន្លែងចុះពុនចុះក្រោយនឹងតែជាការចូលរួមចំណែកគ្នាទាំងអស់ជួយខ្វល់ខ្វាយអញ្ចឹងណាជួនកាលកម្លាំងធ្វើបាតក៏មានទឹកចិត្តណាញោមហើយទី6ធម្មទេសនាមយៈបំកើតបានពីការបែងចែកធម៌ទេសនាឲ្យគេដូចគ្រូដូចគ្រូគ្រប់ព្រះអង្គដូចជាលោកគ្រូបងតាមគណៈអញ្ចឹងគាត់នឹងចេះបន្តឲ្យទៅទោះបីថាយើងបប្រតិបត្តិបាន 100% បន្តធម៌ពិតធម៌មែនខកជាថាខុសត្រូវឬថាត្រូវចែករំលែកចំណេះដឹងដល់គ្នាការបន្តសុខណាស់សំដែងធម៌នឹងមួយទៀតណាទី7ធម្មសវនាមយៈញោមញាតអង្គុយស្ដាប់ធម៌ទោះបីងប់ងុយទោះបីចាប់យ៉ាងណាក៏តស៊ូព្យាយាមស្ដាប់ទោះបីសម្រាប់លោកខ្លះលឺខ្លះទៅពេលដែលលោកសួរថាម៉េចហើយញោមងើបមកឆ្លើយមួយម៉ាត់ទៅហើយទៅលក់ទៅវិញយ៉ាងម៉េចក៏ដោយក៏តាំងចិត្តស្ដាប់បានមួយម៉ាត់ពីរម៉ាត់អីនោះក៏វាជាបុណ្យកុសលធម្មសវនាមយៈនឹងមួយទៀតដែរញោមមើលថាណាទី7ហើយទី8បតិទាននមយៈញោមញាតនឹងបានធ្វើបុណ្យគ្រប់កន្លែងចេះតែអត់ទឹះដោយមានមេត្តាចិត្តឆន្ទៈនឹកស្រឡាញ់ម៉ែឪដូនតាមកកងចឹកចែសៅហៀទៀតអ៊ីពេកៅកងសៅអានអានអឹមសឹមខ្មោចមុនខ្មោច100ជាន់1000ជួ1000ទទួលបានទុយទួលបានលេខយានណាចេះតែអត់ទឹះទៅទទួលបានក៏ដោយមិនបានដែរយើងផ្សាយនៅមេត្តាចិត្តចំពោះសពសាប់ចឹងណាញោមមើលឃើញណាហោះបានបនទានណាឃើញណាហោះហើយថ្ងៃខាងទី9ទៀតបាត់តានមោទនីមយៈពេលគេជូនបុណ្យអីលោកត្រេកកាយបុណ្យនេះអនុមោទនីញោមចិត្តសាធុសាធុទទួលយកឲ្យអំណរទៅបានប្រមាណក៏ប៉ុណ្ណឹងការបុណ្យមួយទៀតហ្នឹងណាអតិថោជុកម្មៈតម្រង់សិទ្ធិឲ្យត្រូវឲ្យត្រង់យើងធ្វើយើងអ្នកបានយើងអ្នកលូកលឿនយើងអ្នកក្តៅមានព្រះណាមកអ្នកបញ្ជាមកដាក់ទោសឲ្យយើងវាអ្វីៗកើតពីខ្លួនយើងអញ្ចឹងណាអ
អស់យើងតម្រង់កិតទេអញ្ចឹងបានមកពីដូច្នេះយើងមកនេះគឺបំពេញបំពេញសាលតាំងតាំងពីនៅលើឡានតាំងពីចុះគ្រប់កន្លែងអញ្ចឹងហើយបានអាត្មាថាធម្មយាត្រាហ្នឹងលំដាប់ទី2គឺការបំពេញបន្ថែមនៅបំពេញសាលនឹងការចម្រើននៅបំពេញសាលនឹងអប់រំកាយវិការចិត្តយើងហ្នឹងហើយនឹងទី2ឥឡូវប៉ុណ្ណឹងចុះចូលដល់ទី3ទី3គឺការផ្ដល់នៅពុទ្ធិនឹងចំណេះដឹងយើងមើលបញ្ហាមួយដែលយើងចោះផ្សោយបញ្ហារឿងចំណេះដឹងយើងទៅយើងមកមើលនេះគឺជាការរៀនសូត្រជាការសិក្សារបស់យើងផងដែរណាញោមចំណាំមើលបើសិនជាយើងមិនចាប់អារម្មណ៍ទេយើងយកការយល់ឃើញរបស់យើងមួយធ្វើឲ្យខ្លួនយើងកាន់តែផ្សោយអត្មាប្រាប់តែចោះជួនណាលោកគ្រាន់តែទៅទស្សនាវិញមកទ្រោះមកវិញលោកទេរកតែទេមិនអស់រឿងលោកគ្រូអក្យបណ្ឌិតពុទ្ធសង្ឃអង្ការទីលោកទៅសេរីឡង្ការលើកទី1ហើយនឹងលោកទៅវិញគាត់ទៅវិញលើកទី1ក៏ត្រឡប់មកវិញគាត់ទេមកគិតមិនអស់រឿងផងគេដែរញោមបើឃើញតែមកស្ងាត់ស្ងៀមបន្តែជាការសិក្សាមានគេបកស្រាយខ្លះមានគេឲ្យកពីដេកាខ្លះមានគេឲ្យឯកសារខ្លះអញ្ចឹងបានអាត្មាប្រាប់ញោមមានថាយើងស្គាល់ទៅយើងចម្លងទៅយើងមិនមែនប្រកែកចាំទេហើយបើសិនជាយើងអ្នកខ្លះយល់ខុសថាទេកុំបាច់កត់កុំបាច់ចម្លងកុំបាច់សរសើរអីគ្រាន់តែមកសូត្រធម៌គ្រាន់តែមកសមាធិឬសូត្រធម៌ស្វ័យគុំអីទៅប្រតិបត្តិទៅបានហើយបើចិត្តធ្វើនៅក្នុងខ្មែរទៅចាំបាច់មកដល់នោះទេអញ្ចឹងយើងមកនឹងជាការសិក្សាទី1គឺយើងប្រៀបធៀបតែយើងធ្លាប់តែអួតគេថាបើយើងមិនមើលគេយើងអត់ដឹងថាខ្លួនយើងប៉ុណ្ណាមានអីអាយើងដឹងតែយើងគ្រាន់បើលហូតអញ្ចឹងណាដល់យើងមកឃើញគេបានគេថាអើគឺកុំឲ្យដូចកែភ្នំដងណាតែក្នុងដងមើលឃើញមេឃប៉ាន់ប្រឡងដងនឹងដែរគ្រាន់តែរហូតដល់ឡើងចេញពីដងបានដឹងថាពីទីធំប៉ុណ្ណាយ៉ាងណាយើងមកមើលការគោរពបប្រតិបត្តិសាសនានៅប្រទេសគេគេធ្វើម៉េចខ្លះយកមានពុទ្ធបរិស័ទគេយល់ឃើញចេះដើម្បីឲ្យពុទ្ធសាសនារុងរឿងឋិតថេរជេរកាលទៅលើពិភពលោកនេះប្រទេសអ្នកសាសនារុងរឿងប្រទេសអ្នកថែរក្សាជាប់ជាពិសេសអង្គការសហប្រជាជាតិគេជំនុំសាសនាពិភពលោកគេនិយាយថាដើម្បីឲ្យអន្តរជាតិឬក៏ពិភពលោកទទួលស្គាល់ថាជាសាសនាមួយបានពិតប្រាកដនោះតើសាសនានោះត្រូវគេទេខ្លះគេឆ្លើយថាមានកត្តា6យ៉ាងទី1គឺពុទ្ធសាសនាថាត្រូវពង្រឹងឲ្យមានទីកន្លែងគាត់ទីកន្លែងសាសនាណាឯងដឹងដូចណាទេនៅក្នុងចិត្តមនុស្សតែមនុស្សនឹងស្លាប់បាត់ទៅវាបាត់ទៅជាមួយហើយអញ្ចឹងបានគេខំកសាងទីកន្លែងនេះឧបមាដូចយើងទៅមើលនៅបាការអញ្ចឹងគាត់ថាយើងទៅឃើញចិត្តដីឡើងរាប់រយពាន់ម៉ឺនយើងដឹងថាកន្លែងនេះសាសនាតាំងមកមកឃើញដែរអញ្ចឹងជាកន្លែងដែនដីរបស់សាសនាអញ្ចឹងទី1គឺត្រូវមានទីកន្លែងច្បាស់លាស់បានគេខំកសាងអីហ្នឹងបង្កើតទីកន្លែងហើយគេអត់កំបាត់ដែនដីសាសនាទេកន្លែងវត្តកន្លែងអារាមនៅប្រទេសសេរីឡង្កាផងដើមពោដោះកណាវិទិញដីក្នុងធ្វើវត្តទៀតទី2ពុទ្ធសាសនាវត្តធំជាគ្រឿងតាក់តាំងសម្អាងសាសនាគឺអីដូចយើងនិយាយមិញអញ្ចឹងមានចេតដីមានរូបព្រះមានអីនឹងហើយជាវត្ថុតំណាងសាសនាអើដូច្នេះបានគេថែរក្សាវត្ថុទាំងនឹងទោះបីអបាក់បែកយ៉ាងម៉េចខ្ញុំឃើញគេចងអាសីឡើងជាងេងជាងាងត្រក្បាច់ខ្លះគេខំដាក់កញ្ចក់គេខំដាក់ដៃការពារហ្នឹងណាគេមិនមែនកាច់ទៅលក់យកលុយទេហើយអញ្ចឹងគេថែរក្សាអញ្ចឹងអាវត្ថុឯទី3ពុទ្ធសាសនាបកុលត្រូវតែមានបកុលអ្នកជឿផងព្រោះអត់មានបកុលទេទោះបីណែឯងកសាងប្រមាណក៏អត់មានចម្រើនដែរឧបមាដូចស្រុកយើងខំកសាងពាធប៉ុនណោណៃតែប្រលោកពោះនៅទី2អស់បីអង្គឥឡូវឡើងចង់ពោះអស់ពេលមានអីក៏អត់មានមនុស្សដូច្នេះទី3ត្រូវមានបកុលឯទី4ត្រូវមានការបប្រតិបត្តិព្រោះមានតែមនុស្សជឿហើយអត់ព្រមគ្នាធ្វើវាមិនទៅរួចពុទ្ធសាសនាបប្រតិបត្តិបានមានអ្នករក្សាសិល5ចាំសិល8មានអ្នកពោះមានអាចារ្យមានអីចឹងណាហើយឯទី5ពុទ្ធសាសនាវិធីត្រូវមានវិធីសាសនាទាំងអស់ឡើងវិញដូចជាវិធីធ្វើបុណ្យសន្និទានសមាធិសិលអីទៅតាមជាតិសាសន៍បើអត់វិធីទេយូរៗទៅនឹងណាយឧបមាដូចវត្តមានហើយឡើងចូលវត្តទៅធ្វើអាស្រមអាបើថាស្រុកធំថែស្រុកខ្លះញោមភូមិតែមួយទូចញឹកវត្តមានហើយមិនគិតជួយបង្រឹងវត្តទៅកសាងអាស្រមបែកគ្នាបរិស័ទមកកណាត់ទៅអាស្រមមកកណាត់ទៅវត្តអាហ្នឹងអត់មានថែរសាវិធីដើមវាយូរបំបែកបំបត្តិបងអស់ដូចនៅបាត់ដបងមហិទ្ធិមុននេះមានបញ្ហាមួយពុទ្ធបរិស័ទធ្លាប់តែមកសមាធិសិលឲ្យវត្តស្រាប់តែមានអាចារ្យថារឿងសិលហ្នឹងគេសមាធិតែអធិដ្ឋានក្នុងចិត្តក៏តែបានតែមិនចាំបាច់ទៅវត្តតាមពិតអញ្ចឹងមែនប៉ុន្តែដល់យើងអត់ថែរសាវិធីតែប្រកិដែងទៅវត្តអស់គេនាំគ្នាថ្ងៃសិលទៅទីអាចារ្យបាត់ដបងញោមមានអញ្ចឹងនៅភូមិមួយនោះដូច្នេះវត្តទេគេទៅវត្តអីអស់អាហ្នឹងហើយវាធ្វើឲ្យបែកឲ្យបាក់យូរទៅបាត់បង់វិធី
ហើយវិធីបន់យើងធ្លាប់មានសោតមុនធ្លាប់មានធ្វើផ្ទះកណ្ដាលនៅប្រទីនឡងចម្រើនជនអ្នកថាចម្រើនស្អីបើកងតាអាយុចាស់ទៅវាស្រាប់ប៉ដែលមិនបាច់ធ្វើបន់វាបាត់វិធីអញ្ចឹងបានគេឲ្យថែរសាតាំងពីមាកបូជាពិសាបូជាចូលឆ្នាំជុំបន់អញ្ចឹងយើងចេញប្រសាចូលផ្សារកុំឲ្យបាត់ដូចសុកគេគេធ្វើតាមវិធីប្រទេសគេយើងគឺទីប្រទេសយើងដែរអញ្ចឹងខ្ញុំគិតមើលយើងមានចំណុចខ្សោយដែរភាសាបូជាបាត់ទៅវត្តទេថ្ងៃកំណើតព្រះយើងយើងអត់ទៅទេកូនចៅណាហើយដល់ក្នុងវត្តនោះគេសូត្របត់សូត្រអីធ្វើទៅមានអ្នកថាល្អទៀតហើយវត្តនោះចាក់មីក្រូអាឡេអាឡូឯងស្មាននឹងអដេកពូនមានពិធីឯងហើយរត់ខំឲ្យឈប់ទាំងសាលារៀនក៏ឲ្យឈប់ទាំងកម្មករក៏ឲ្យឈប់ទាំងត្រីរាជការក៏ឲ្យឈប់ដើម្បីឲ្យយើងមានសិទ្ធិទៅធ្វើបន់កំណើតព្រះរបស់យើងហើយស្រាប់តែខ្លួនឯងដាក់ក្នុងវត្តរូបសត្វសាសនាប្រពន្ធទីបំផុតអត់មាននឹងទៅអើពវត្តបាត់ពិធីខ្លួនណាហ្នឹងចំណុចខ្សោយរបស់យើងអាយទី6គឺថែរសាពុទ្ធសាសនធម៌គឺឱវាទរបស់ព្រះអង្គទាំងអស់បើកសាងទៅវត្តកសាងទៅសាលាអត់នាំគ្នាអត់នាំគ្នារៀនធម៌ផងមិនរីកចម្រើនណាញោមអញ្ចឹងយើងមើលប្រសងគេគេដែរគេបួសរាប់រយរាប់ពាន់អង្គគឺដើម្បីរៀនអញ្ចឹងតើមានទាំង6យ៉ាងហ្នឹងបាត់សាសនារុងរឿងហើយតែបាត់មួយណាហើយចប់ហើយខ្ញុំកសាងវត្តដើម្បីក៏វាអត់រុងរឿងដែរហើយកសាងនោះក៏វាមិនបានល្អដូចគេទៀតនោះដោយសារយើងអត់មានទឹកចិត្តក្នុងការជ្រះថ្លាណាណាធ្វើជើងការទៅក្នុងនាមយកមុខយកមាត់យកឈ្មោះយកអីទៅវិញទៅយកប្រជាប្រិយទៅវិញទៅវាគ្មានគិតចង់មានចិត្តឲ្យសាសនារុងរឿងវាទៅជារឿងផ្សេងអញ្ចឹងអញ្ចឹងដើម្បីឲ្យសាសនារុងរឿងយើងត្រូវសិក្សាពីពិធីរបស់គេអញ្ចឹងបានយើងមកយើងមើលឃើញចំណុចខ្សោយរបស់យើងមួយទៀតអ្នកខ្លះគាត់ថាអស់កុំបាច់កត់កុំបាច់សិក្សាកុំបាច់រៀនសូត្រអីមកធ្វើតែប៉ុនធ្វើតែប៉ុនគិតតែសូត្រគិតតែសមាធិតែអានឹងហើយជាសញ្ញាធ្វើខ្លួនយើងខ្សោយយើងចាប់ផ្ដើមខ្សោយត្រឹមបាយដាក់ពធីលងវែងដោយសារអីដោយសារបាត់កាពីបាត់ឯកសារឥឡូវនេះញោមមើលមើលឯកសារដែលនៅប្រទេសណារុងរឿងគឺប្រទេសភូមាសបូអូប្រទេសលង្កាសបូហើយឥឥឡូវនេះអាស៊ីរបស់យើងនេះយើងទៅឥណ្ឌាយើងទៅប្រទេសលង្កាយើងមកប្រទេសភូមាឥឡូវរកតែឯកសារណាប្រវត្តិបកស្រាយពីពុទ្ធស្ថានពាក់ទងប្រទេសភូមានឹងឲ្យច្បាស់លាស់មួយគ្មានធំដូចនេះចំណុចខ្សោយរបស់យើងគឺនៅតែណាប៉ុន្តែយើងមើលថៃមើលយើងមើលថៃនៅប្រទេសឥណ្ឌាណាដាក់លក់ព្រៀតតាំងពីនេះតាំងពីសភៅបកស្រាយជាភាសាថៃជាពន្យល់ហើយខ្មែរយើងអត់មានទេឃើញបានធ្វើបានមួយអង្គពីរដែរអើពួកសមាគមនិស្សិតនៅសេរីលង្កាបានធ្វើមួយប៉ុន្តែសម្រួលអត់ទាន់រួចអាស្មាអានអត់ដាច់អសខ្លះមើលអត់យល់ហើយនឹងមហាយ៉ាងយាងធ្វើបានមួយដែរនៅសេរីលង្កាហើយបើនៅឥណ្ឌានឹងនៅសពេចស្ពិលឡើយទេបកស្រាយចម្លងពីអ្នកខ្លះពីដល់ខ្លះអាស្មាផ្ទៀងមើលអត់ទាន់ត្រូវទេផងហើយពួកភូមិមាននេះអត់ទេរិទ្ធិយ័តអាស្មាបានមានសភៅមួយមើលដែរប៉ុន្តែមើលទៅវារៀងវាមិនបានទស្សនាហើយប៉ុន្តែវាអត់ទៅភាសាយើងទេហើយបើនិយាយពីថៃវិញគេបបោប្រទេសណាឯកសារណាក៏គឺមានដែរអត់ណាចឹងបានមកថាខ្មែរយើងកំពុងតែបំផ្លាញខ្លួនឯងឬក៏បង្អន់ខ្លួនឯងដោយសារយើងអត់គិតចងក្រងឯកសារទុកឲ្យកូនចៅយើងមើលទៅញោមគ្រាន់តែប្រវត្តិប្រាសាទអង្គរវត្តវត្តសាស្ត្រប្រទេសខ្មែររាល់ថ្ងៃនេះណានៅសល់ប្រវត្តិស្រុកខ្មែរដោយសារតាមវត្តទី3ទេទី1ឯកសារភូមិសាវតាវត្តទឹកវិលទី2វត្តកៅកាទី3ឯកសារវត្តកំពង់កលាក្រោមទី4ឯកសារប្រវាំងជួនហើយទី5កំពង់សាវតាខ្មែរតែប៉ុណ្ណឹងឯងសល់ប្រមាណយករបស់បរទេសមកទាំងអស់យករបស់លូវីវីណូយករបស់ហ្សូសេដេសយករបស់អារ៉ាម៉ាដេក្លែយករបស់ដេវីតឆេលឡឺយករបស់មីសែលត្រាណេយករបស់ឆាត់ថាព្រីមណេឌីសិតយកពីបរទេសមកទេហើយយើងមើលបារាំងវាទៅណាក៏វាស្ពាយកាមេរ៉ាវាដែរហើយស្មានវាមិនចេះវាស្ពាយដល់ចុះដល់ឡើងវាដឹងថាស្រុកខ្មែរមានប្រាសាទប្រមាណប្រាសាទណាកាលឆ្នាំណាអុយទៅចងក្រងសភៅលក់ឲ្យយើងទៀតហើយអាយើងម្ចាស់ប្រទេសហ្នឹងយើងអត់មានកំណត់ចងក្រងប្រវត្តិខ្លួនឯងទេសូម្បីតែអាចារ្យគណៈកម្មការវត្តសួរប្រវត្តិវត្តខ្លួនឯងនេះកាលពីឆ្នាំណាមានសេចក្តីប្រមាណខ្លះមិនដឹងផងនេះហើយជាចំណុចខ្សោយរបស់ជំនឿចិត្តយើងហើយជំនឿចិត្តគេអត់បាត់ទេណាញោមខ្ញុំសាសួរមើលអាត្មាត្រង់ដើរសួរប្រទេសខ្លះខ្លះហើយឯងជាដើមប្រវត្តិវត្តគេកើតមកមានសេចក្តីប្រមាណមកឯកសារឯខ្លះគេមានប្រវត្តិគេច្បាស់លាស់ណាហើយប្រទេសដូចអញ្ចឹងរីកចម្រើនអញ្ចឹងគេចងក្រងប្រវត្តិហើយគេសរសេរអត្តបទឲ្យសម្បូរបែបដើម្បីផ្សព្វផ្សាយដូចលោកគ្រូដោយលោកគ្រូសំគ្រូបងសំមណៈគាត់នាំយើងទៅកន្លែងលោកតានេះប្រាអញ្ចឹងមើលសរសេរសភៅបានប្រមាណគេអត់មានប្របត្តិស្នាដៃលោកឯណាគេធ្វើរូបចំណាក់លោកឲ្យគេយកសភៅលោកមកផ្សព្វផ្សាយហើយយើងមានចំណេះខ្សោយខ្វះអាតណ្ណឹងហើយសរសេរបាន1 2មកជាងការទៅអត់ជួយគ្រប់គ្រងគ្នាលួចច្រឡំច្រឡាញ់ច្រឡំបាត់ស្បង់ទាំងជាស័យចឹងបាត់ថាយើងគួរតែកោះគួរតែចម្លងបានថាមកនេះជាការសិក្សាប្រៀបធៀបមួយដែរណាញោមបានជាអ្នកខាងសិក្សាគេថាចុះកម្មសិក្សាហើយយើងធម្មយាត្រានឹងយើងក៏មកសិក្សាផងដែរមិនមែនគ្រាន់តែមកមើលឲ្យល្អហើយគ្រាន់តែសូត្រធម៌ទៅប៉ុណ្ណឹងគ្រាន់តែសូត្រធម៌គ្រាន់តែអីដែរសូត្រនៅតែឯនោះក៏បានដែរណា
ញោមហើយបើសិនជាញោមញាតចាស់ចាស់ហើយគាត់មិនអាចគាត់បានទេក្មេងៗជំនាន់ក្រោយមកគួរតែមានកូនកណេកូនសុភ័យយើងគាត់ថាយើងចងក្រងជាឯកសារសម្រាប់សកស្ាយតែបាត់បង់ឯកសារគឺសូន្យហើយអាត្មានិយាយរឿងមួយទៀតប្រទេសជប៉ុននៅក្នុងតំបន់អាស៊ីខាងកើតប្រទេសជប៉ុនជាប្រទេសមួយរុងរឿងផ្នែកវិទ្យាសាស្ត្រជាងគេមែនចឹងមញ៉េបច្ចុប្បន្នម៉ាស៊ីនអីអេឡិចត្រូនិកចេញពីជប៉ុនសំណរទាំងអស់មែនចឹងណាប៉ុន្តែជប៉ុនខ្ទេចខ្ទាំដោយសារសង្គ្រាមលោកលើកទី2ខ្ទេចអន់ជាងខ្មែរទៀតអស់ហាលីងណាញោមអស់ហាលីងពីប្រទេសត្រូវក្នុងអាណានិគមអង់គ្លេសបារាំងនឹងកំទេចចោលអស់ហើយអត់មានទេឆ្លុះគ្នាជាមួយអាមេរិកទៀតតលាក់ក្របបែកនៅហេរូសេម៉ានិងណាកាសាគីខ្ទេចខ្ទីអស់ជប៉ុនជាប់សង្គ្រាមលោកលើកទី2អត់មានសល់អីទេបាត់ដៃទៅទេដូចយើងចេះផលផលទៀតប៉ុន្តែជប៉ុនអនុវត្តព្រមិចប្រមូលក្មេងសល់ប្រមាណមកវត្តទាំងអស់មករៀនចេញពីវត្តរៀនមានចំណេះដឹងប្រមាណគាត់ប៉ុណ្ណឹងហើយបញ្ជូនមនុស្សទៅរៀនគ្រប់ប្រទេសសំបីឥឡូវហ្នឹងនៅពេញយើងហ្នឹងជប៉ុនមករៀននៅកណ្ដាលនៅភូមិមិនយើងហ្នឹងប៉ុន្តែតាមបានមែនទែនគេមកធ្វើអីគេអង្គុយបកប្រែរឿងនិទានខ្មែរប្រវត្តិខ្មែរនិទានខ្មែរប្រជុំជាតិដកខ្មែររឿងល្អៗក្នុងប្រទេសខ្មែរអង្គុយសរសេរបកប្រែជាភាសាជប៉ុនជូនទៅប្រទេសគេយកទាំងច្បាប់ដើមទាំងច្បាប់បកប្រែទៅទុកឲ្យកូនគេរៀនហើយអ្នកនៅប្រទេសថៃក៏អញ្ចឹងអ្នកនៅប្រទេសឥណ្ឌាក៏អញ្ចឹងអញ្ចឹងប្រទេសជប៉ុនបញ្ជូនមនុស្សចេញពីប្រទេសរបស់ខ្លួនទៅរៀននៅគ្រប់ប្រទេសហ្នឹងប្រមូលឯកសារពីគ្រប់ប្រទេសយកមកដាក់ប្រទេសខ្លួនបានជាជប៉ុនខ្លាយទៅជាអ្នកចេះដឹងធ្វើអីមួយច្បាស់លាស់អញ្ចឹងណាហើយយើងមើលតាំងពីបាតដៃទៅទេគេរីកចម្រើនដោយសារគេដើរប្រមូលឯកសារហើយយើងនឹងអត់គិតប្រមូលឯកសារអីទេអញ្ចឹងបានអាត្មាថាចំណែកផ្នែកទី3ហ្នឹងគឺយើងត្រូវសិក្សារៀនសូត្រផងដែរដោយសម្ដេចជួនណាត់លោកឲ្យអវាទថាសោចេកបុលីអញ្ចឹងណាអញ្ចឹងបានជាយើងមើលសម្ដេចជួនណាត់លោកមកឥណ្ឌាហើយត្រឡប់ទៅវិញលោកយើងទេសនាមកចេះអស់ទេសាលោកមិនមែនមកគ្រាន់តែមើលឲ្យលោកសិក្សាតាំងពីប្រពៃណីពីទំនៀមទម្លាប់ពីប្រវត្តិពីលក្ខណៈខុសឆ្គងគ្នាតើគេអាម៉េចយើងអាម៉េចការគោរពបប្រតិបត្តិសោកនឹងស្ដាប់គេបកស្រាយណាចេះនឹងគិតពិចារណាហើយបើគិតទៅវាមិនយល់សួរបច្ចពោណាងបច្ឆាហើយដល់ឲ្យសួរហើយខ្លាចភ្លេចក៏បានគេថាស្ដាប់គិតសួរគាត់សោកចេះបូលីហើយគាត់មកយកទៅផ្សព្វផ្សាយដល់ពុទ្ធបរិស័ទយើងឲ្យមានឯកសារគ្រប់គ្រាន់ក្នុងការសិក្សារៀនសូត្រយើងមកឃើញអញ្ចឹងដោយលោកគ្រូបងសមណៈគាត់មានកម្រិតមួយចង់ប្រមូលសភុអថាកថាទៅពីដីកាដែលយើងគ្មាននេះប្រមូលយកមករៀបចំបោះពុំឲ្យកើតឡើងវិញបើមិនអញ្ចឹងទេយើងដើរអត់ទាន់គេទេណាញោមបាត់ឯកសារគ្មានអ្នកសិក្សារៀនសូត្រច្បាស់លាស់ទេអញ្ចឹងយើងមកមាន3ចំណុចហ្នឹងធម្មយាត្រារបស់យើងសរុបសេចក្តីឡើងវិញទី1គឺជាការកំសាន្តតាមសบายក្នុងធម៌សារានិយធម៌ឬក៏ជាអនុស្សាវរីយ៍ក្នុងជីវិតយើងបានទស្សនាណាញោមណាទស្សនានុត្រយៈទី2គឺបានបំពេញបុណ្យកុសលជំរឿននៅបុណ្យកុសលឯទី3គឺការសិក្សាអញ្ចឹងញោមចឹង3ចំណុចនឹងដែលអាត្មាចង់លើកឡើងបង្ហាញពីធម្មយាត្រាហើយក៏មិនមែនថាឲ្យតែញោមញាតនឹងសូត្រធម៌ទៅរហូតទេមិនមែនបាត់សិតទេមានសម្រានខ្លះទៅក៏ឲ្យញោមសម្រានយើងមិនមត់មិនកោះឲ្យមួយទៀតក៏មិនឲ្យញោមមិនមែនថាមិនឲ្យញោមរាក់ទាក់គ្នាទេពីព្រោះការសប្បាយភាពស្និទ្ធស្នាលតលមានអនុស្សាវរីយ៍ជាមួយគ្នាអញ្ចឹងពេលខ្លះទៅក៏ឲ្យញោមប្រាជ្ញគ្នាពេញតលានទៅដើម្បីសាងអនុស្សាវរីយ៍ក្នុងការស្គាល់គ្នាហើយបើមិនឲ្យញោមនិយាយគ្នាឲ្យតែលឺតែញោមនិយាយគ្នាតិចហ่าខ្ញុំនេះសូត្រធម៌ហ្នឹងក៏មកញ៉ែញ៉ៃហើយបើនាំទៅសូត្រធម៌រហូតអត់ឲ្យនិយាយគ្នាដើរមកខែអត់ស្គាល់គ្នាហងព្រោះអត់បាននិយាយគ្នាណាញោមអញ្ចឹងមានទាំងអស់សោតធម៌ក៏មានសម្រាប់ក៏មានហើយនិយាយគ្នាក៏មានធ្វើប៉ុនជាមួយគ្នាក៏មានអញ្ចឹងដែរហើយប៉ុនក៏សល់ដែលកើតឡើងការសំដែងធម៌ទេសនាក្តីការបំពេញប៉ុនយ៉ាងណាយ៉ាងណាអីលើសលួសខ្វះខាតអីសូមញោមញាតអធិស្ឋានសូមត្រេកអរយកតែប៉ុនយកតែកសល់ទៅណាញោមណាហើយធ្វើដំណើរផ្លូវឆ្ងាយកុំប្រកែប្រកាន់អីញោមហើយអាត្មានិយាយរឿងអាប្រកែប្រកាន់នឹងប្រាប់ញោមបន្តិចចាស់រឿងនៅស្រីលង្កាទៅឡើងភ្នំអាដេញសមុទ្រកោតណាយាយគាត់ចាស់អញ្ចឹងគាត់ឡើងទៅហើយប្រសងលោករៀបគ្នាចាំជួយដឹងឲ្យយាយមកវិញអត់ការទេព្រោះយើងដើរ8គីឡូឡើង8គីឡូចុះណាញោមហើយដល់ទៅជួយកាន់កតាបកាន់កបោកយាយគាត់ថាលោកគុណមិនបាច់ប៉ះអីវ៉ាន់កណាទេព្រោះគាត់អ្នកជើងអាភិធម្មជើងវិន័យលោកគុណជាប្រសងមិនបាច់មកប៉ះកណាទេលោកតាមើលគាត់ធ្វើលក្ខណៈស្រីសាតែគាត់ធ្វើបែបស្រីសាអត់អីទេដល់តែពេលចុះមកវិញតែគេដើរចោលអស់តែញោមលោកគុណចាំកណាផងលោកគុណជួយកណាផងលើកជើងលេះរួចមានឯណាយាយដល់តែគេគ្រាលាន់ទៅគាត់អត់មានវិណាជួយគ្រាគាត់តាមបោលោកជួយកណាផងព្រោះយកបើគេដើរចោលហ្នឹងហើយចឹងហើយមានណាទីបំផុតអស់ហើយលោកគ្រាដូច្នេះជួនកាលយើងដើរផ្លូវឆ្ងាយដោយប្រគុណម្ចាស់លើកឡើងអញ្ចឹងចេតនាបាក់ពាល់ដោយកាមអានឹងវាបាបទៅតាមនោះប៉ុន្តែប្រគុណចេតនាដើម្បីចង់ជួយទេ
វាបានបន្តិចជាងប៉ុនតែណាញោមប៉ុនច្រើនជាងអាមេតោយ៉ាមេតបេមេនេះអាម៉ាស្ទេអបត្តតកដាសាបើសិនជាប៉ះមេតាខ្លួនឯងដោយកាយត្រូវអបត្តតកតហើយសេចក្តីស្រឡាញ់សម្គាល់ថាមេតាទីតោយ៉ាទីតបេមេនេះអាម៉ាស្ទេអបត្តតកដាសាបើកូនស្រីសម្គាល់ថាកូនស្រីទេប៉ះពាល់ត្រូវតែអបត្តតកភេតោយ៉ាភេតបេមេនេះអាម៉ាស្ទេអបត្តតកដាសាបើបងស្រីឬប្អូនស្រីដែលយើងប៉ះពាល់ដោយមានចេតនាថាគ្រាន់តែជាបងស្រីឬប្អូនស្រីត្រូវតែបាត់ទៅកត់ទេលោកសំដែងដាច់វិញតាអញ្ចឹងហើយមួយទៀតតើតែមានចេតនាប៉ះបើអត់ចេតនាអត់ទេអញ្ចឹងបានគូសនណាគូសនមេគុណលោកមកពីបរាំងមកដល់ផលិតយន្តហោះស្អាតស្រីបរាំងផ្ទះកដាលខ្នងមកដៃបួកលោកស្រីឲ្យទៅឲ្យញោមឯងស្រីមិនមកប៉ះអាត្មាហេកណាប៉ះតែគុណឯងមិននេះគឺបានតែគុណឯងប៉ះកណាអីលោកយកមកណាអានឹងជនជាតិគេគេវាយក្រងមកដៃលោកថាឲ្យតែមិនមកប៉ះអាត្មាញោមឯងស្រីស្រីតបវិញថាអេកណាប៉ះតែគុណឯងមិនឯងគឺបានតែគុណឯងប៉ះកណាថាមួយម៉ាត់លោកលែងតអត់ឯងអញ្ចឹងឲ្យញោមញាតឲ្យប្រសងលោកមិនអាចបប្រតិបត្តិបាន 100% ញោមញាតសិល8សិល10អីក៏មិនអាចបប្រតិបត្តិបានងោះសំខាន់ទៅលើយើងយោគយល់អាជាស្រ័យរួមដំណើរជាមួយគ្នាជាក្រុមគ្រួសារជាមួយគ្នាផ្ញើជីវិតក្នុងឡានក្នុងយន្តហោះជាមួយគ្នាទេគ្មានអីទីពឹងទេញោមតែត្រឹមឡើងមកពីដីទៅទឹកញោមនឹងអាត្មាមានតែពឹងប្រពន្ធប្រសងតែប៉ុណ្ណឹងអាត្មាជំរាបញោមញាតដោយត្រង់ចាយន្តហោះទម្លាក់ទៅម្ដងគាត់ពៀនអត់ពោះអញ្ចឹងឯងសូមញោមញាតទាំងអស់បាននៅពីក្តីសុខចម្រើនមានសុខមានបញ្ញាភ្លឺថ្លាជាសមាធិរួចចាក់ទុកទោទាំងអស់គ្នាចាប់ពីជាតិនេះទៅឈានជើងដើរតាមស្នាមព្រះជិគុលបាទកុំឲ្យញោមណាងវិញវណ្វលវល់ទៅនរកប្រែតទេរឆានអសូរកាយអបាយគូននាំខ្លួនមកកើតជាមនុស្សខ្វាក់ខ្វាន់ខ្វង់ត្រង់កពីការពរាឲ្យជួបទៅនឹងព្រះប្រទះទៅនឹងថោជួបទៅអ្នកល្អជួបទៅសពបរោះរាល់រាល់ជាតិដោយសេចក្តីប្រាថ្នាបើសិនជាញោមមិនទាន់បានផុតទុកផុតអីទេនៅកើតក្នុងវិបត្តិសង្សារឲ្យមានបញ្ញាសមាធិជួបទៅអ្នកល្អជួបទៅអ្នកចេះជួបទៅអ្នកដឹងមានកូនសិតកូនល្អប្រកបដោយកលងធម៌ណាញោមណាមានមិត្តភ័ក្តិប្រសិទ្ធិមិត្តល្អញោមប្រាថ្នាយ៉ាងណាឲ្យសម្រេចដោយសេចក្តីប្រាថ្នាបងអរគុណបែបរៀងថតរៀងរួយមាត់ឲ្យបុគ្គលទៅព្រះគ្រូសមូនវិញបាទ